ថ្វាយបង្គំចំពោះព្រះមហាថៃគ្រប់ព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះខ្ញុំគណៈអាត្មាពេលរាត្រីនៅប្រទេសបារាំងពេលភ្លឺនៅមាតុភូមិជាទីស្រឡាញ់របស់យើងស្រុកខ្មែរហើយពេលរសៀលនិងល្ងាចនៅសហរដ្ឋអាមេរិកសូមថ្វាយបង្គំផ្ញើការនឹកលឹកប្រគេនពរដល់ព្រះអង្គគ្រូហើយនឹងចម្រើនពរញោមញាតិទាំងអស់ដែលបានចូលមកនេះហើយសូមថ្វាយបង្គំព្រះអង្គគ្រូវត្តស្រន់ស្រន់កណាសូមផ្ញើការនឹកលឹកហើយប្រធានបទថ្ងៃនេះនឹងបង្ហាញអំពីប្រភពអបាយមុខអបាយមុខហើយនឹងអកតិធរអបាយមុខក៏ដោយអកតិធរទាំងឡាយក៏ដោយកើតមានដោយច្រើនគឺនៅក្នុងរបបផ្ដាច់ការសង្គមប្រជាធិបតេយ្យដែលគេយកប្រកាន់ភ្ជាប់រដ្ឋច្បាប់ទម្លាប់ដែលគេហៅថានីតិរដ្ឋរដ្ឋដែលគេមានច្បាប់ទម្លាប់ត្រឹមត្រូវគឺថាអកតិធម៌មិនសូវមានទេមានតិចបំផុតអកតិធម៌មិនសូវមានទេមានតិចបំផុតហើយអំពើអបាយមុខផ្សេងផ្សេងក៏គេកាត់បន្ថយតិចបំផុតសង្គមណាក៏មានដែរអបាយមុខអបាយមុខនឹងគឺយើងថាប្រធានប្រភពប្រមុខនៃសេចក្តីវិនិច្ឆ័យចរន្តពោមកពីអបៈបូកនឹងអាយៈហើយនឹងមុខៈអបៈប្រែថាប្រាសកិច្ចអាយៈប្រែថាសេចក្តីចម្រើនហើយមុខៈប្រែថាមុខប្រែថាប្រធានប្រភពហេតុនេះតាមការវេញញែកក្បួនវេយ្យាករណ៍បាលីប្រភពវេយ្យាករណ៍បាលីហើយដែលខ្ញុំគណៈអាត្មាបានអានបានមើលសភុស្នាប្រហោះចុងក្រោយរបស់សម្ដេចព្រះមហាសមេធាធិបតីព្រះសង្ឃរាជគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានបកស្រាយអញ្ចឹងឧទាហរណ៍ក្នុងពាក្យកាព្យរបស់ព្រះអង្គថាអបាយមុខចម្រុកហិនសង្កិនឲ្យក្តៅដួងហារតីច្រើននាំអ្នកលេងឲ្យសន្ធ័យយប់ថ្ងៃដេកព្រួយនឹកស្ដាយក្រោយកំពុងប្រព្រឹត្តងងឹតឆឹងលុះរំពឹងឃើញញយដឹងថាខ្លួនធ្លួយជួនក៏បណ្ដោយដេញជើងទៀតដេញជើងត្រាតែឃើញលិចលងរតែល្ងងត្រង់ចង្អៀតអ្នកខ្លះម្លឹងហើយឬនៅតែឆ្លៀតអង្រៀតនឹងស្លាប់ទើបថយក្រោយទំនក់ទំរំភ្ញាក់ខ្លួនជួនអស់ទ្របនឹងកំណាបរបស់សម្ដេចព្រះសង្ឃរាជហើយស្អីទៅអបាយមុខអបាយមុខនឹងមានអដ្ឋិធុតៈសោរាធុតៈអខធុតៈបាបមិត្តអដ្ឋិធុតៈលបែងស្រីពលបែងស្រាលបែងភ្នាល់ហើយនឹងបាបមិត្តអញ្ចឹងរបបរបបផ្ដាច់ការបច្ចុប្បន្ននឹងគឺសម្បូរដោយរបស់អត់ទាំងនឹងហើយរបស់អត់ទាំងនឹងគឺវាកើតមាននៅក្នុងប្រព័ន្ធតុលាការវាកើតមានពីឥទ្ធិពលនយោបាយផ្ដាច់ការឥទ្ធិពលនយោបាយរបស់លោកហ៊ុនសែនព្រះអង្គគ្រូខ្មែរវិលិញណែខ្ញុំកណាសូមអេតម្ដងទៀតមិញអត់ឃើញណែអេតអត់ជាប់កណាជាមួយនឹងព្រះអង្គគ្រូសង្កបាឡោរហស្សនាមថាឆន្ទៈខ្មែរ
កណាសូមភ្ជាប់ម្ដងទៀតណាអូនេះលែងឲ្យលែងឲ្យភ្ជាប់ហើយកណាមិនចេះណាសូមសូមព្រះអង្គគ្រូខ្មៅវិលីងម្ដងទៀតកណាណាតើម៉ែព្រះអង្គគ្រូសង្កបាឡោកំពុងចូលមកហើយគឺថ្ងៃនេះនឹងជជែកអំពីប្រធានបទតាក់ទងរឿងធរប៉ុន្តែឆ្លុះមើលការដឹកនាំនយោបាយស្រុកខ្មែរយើងកណាអបាយមុខនឹងគឺអដ្ឋិធុតៈលបែងស្រីលបែងស្រាលបែងភ្នាល់ហើយនឹងបាបប្រមិតហើយអកតិធរនោះមានឆន្ទាគតិលំអៀងព្រោះតែស្រឡាញ់ភយាគតិលំអៀងព្រោះតែខ្លាចមោហគតិលំអៀងព្រោះតែមោហៈហើយទោសាគតិលំអៀងព្រោះតែស្អប់ហើយលំអៀងទាំង4អគតិធម៌ទាំង4ហ្នឹងគឺវានៅក្នុងប្រព័ន្ធនីតិបញ្ញត្តិវានៅក្នុងប្រព័ន្ធតុលាការដែលដឹកនាំដោយរបបផ្ដាច់ការបច្ចុប្បន្នហ្នឹងយើងមើលជាឧទាហរណ៍បំពេញតណ្ហារបស់ខ្លួនមេដឹកនាំខ្មែរបច្ចុប្បន្នកើតមានអំពើអបាយមុខដែលយើងមើលពីដើមមកឃើញមានលោកស្វ័យសិដ្ឋារដ្ឋលេខាធិការក្រសួងទីស្តីការគណៈរដ្ឋមន្ត្រីប្រព្រឹត្តអំពើអបាយមុខហើយដែលតុលាការមិនអាចចាត់វិធានការបានអានឹងដោយសាររបបផ្ដាច់ការហើយដែលមិនអាចចាត់វិធានការបានហ្នឹងព្រោះអីព្រោះទៅក្នុងអកតិធម៌គេដឹងគ្រប់ថាភរិយាការជះទឹកអាស៊ីតដាក់លើអ្នកនាងតាតម៉ារីណាដែលធ្វើឲ្យពិការរហូតដល់សពថ្ងៃនេះហើយយើងដឹងជាទូទៅថាជាប់តាក់ទងជាមួយនឹងគ្រួសារអ្នកមានអំណាចមួយរូបគឺឈ្មោះស្វ័យសិដ្ឋាតុលាការអញ្ញាធរឬក៏សមត្ថកិច្ចគឺមិនអាចរកឃើញទេមិនអាចចាត់វិធានការបានទេអាហ្នឹងហើយគឺវាបង្ហាញពីអកតិធរនៅក្នុងសង្គមមួយដែលមានជួនផ្ដាច់ការជាអ្នកដឹកនាំគឺដែលច្បាប់និទានភាពរបបនឹងវាបង្កើតឲ្យទៅជាច្បាប់ដែលมันមានទូបីចំពោះបុគ្គលដែលអ្នកមានអំណាចចម្រើនពរពុទ្ធសាសនាលោកនិយាយពីរឿងអកតិធរហើយអកតិធរយើងគ្រប់គ្នាប្រសង់បច្ចុប្បន្ននៅឯមាតុភូមិខ្មែរយើងប្រសង់សម័យឥឡូវនេះมันអាចនិយាយឆ្លុះបង្ហាញប្រៀបធៀបបើកកាយឲ្យច្បាស់លាស់នៅក្នុងឆាកនយោបាយបច្ចុប្បន្នបានទេព្រោះហើយប្រសងដែលមហាននិយាយហ្នឹងក៏អកតិក្នុងហ្នឹងដែរណាអកតិក្នុងហ្នឹងអាហ្នឹងហើយខុសនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធតាមពិតគឺត្រូវតែនិយាយហើយបើប្រសងលោកមិនហ៊ាននិយាយអាហ្នឹងគឺលោកខ្លាចគឺលោកលំអៀងដែរបើនិយាយជាមួយនឹងនិយាយតាពុទ្ធបរិស័ទធម្មតាហ៊ាននិយាយថានិយាយនេះខុសតានោះខុសដោយប្រការផ្សេងផ្សេងណែហើយអកតិធរនឹងបានត្រឹមតែទន្ទិញស
ូមថ្វាយអង្គមព្រះអង្គគ្រូខ្ញុំណាភ្ជាប់ជាប់មកវាអត់ចូលមកកណាអញ្ចឹងថ្ងៃនេះគឺសូមនិយាយឲ្យរហូតដល់ទៅអ្នកនយោបាយថ្វាយអង្គមណាថ្វាយអង្គមកណាពេលរាត្រីណាអញ្ចឹងជាកិច្ចចាប់ដើមនេះខ្ញុំកណាសូមផ្ដើមសេចក្តីបន្តិចព្រះអង្គគ្រូប្រហែលជាបានឃើញចំណងជើងដែលខ្ញុំកណាបានដាក់ឲ្យថាប្រភពអបាយមុខហើយនឹងអកតិធរកើតមានព្រោះឥទ្ធិពលរបបជួនផ្ដាច់ការហើយនឹងឥទ្ធិពលនយោបាយរបស់លោកហ៊ុនសែនកណាអញ្ចឹងក្នុងឱកាសនេះគឺយើងឆ្លុះបង្ហាញពីរឿងអបាយមុខអបាយមុខនឹងមានច្រើនណាស់ក្នុងប្រទេសខ្មែរយើងហើយដែលថាអបាយមុខដែលកើតច្រើនបំផុតនឹងគឺដោយសារវាកើតមានដោយសារឥទ្ធិពលនយោបាយជួនផ្ដាច់ការរបបផ្ដាច់ការជាពិសេសគឺមានការដឹកនាំក្រុមការដឹកនាំរបស់លោកហ៊ុនសែននឹងហើយអកតិធរក្នុងប្រព័ន្ធតុលាការបច្ចុប្បន្ននឹងក៏ដោយសារតែវាឥទ្ធិពលនៃរបបផ្ដាច់ការហើយនឹងអតិពលនយោបាយរបស់លោកហ៊ុនសែនដែរអញ្ចឹងយើងវិភាគសារក្នុងពេលនេះឱកាសនេះខ្ញុំកណានឹកឃើញថាសូមបវលណាទុកឲ្យមើលទៅទំនងជាមិនច្រើនឲ្យច្រើនពេកទេបើខ្ទង់មួយម៉ោងប៉ុណ្ណឹងកណាកុំឲ្យយប់ពេកកណាអញ្ចឹងជាកិច្ចចាប់ដើមនេះសូមគោរពថ្វាយបង្គំដល់ប្រធារានុធិរៈគ្រប់ព្រះអង្គចម្រើនពរញោមញាតពុទ្ធបរិស័ទហើយជាពិសេសថ្វាយអង្គមព្រះអង្គគ្រូសង្ឃបាឡោដែលមានវត្តមាននៅទីនេះស្រាប់សូមប្រគេនថាខ្ញុំកណាអាត្មារៀបចំធ្វើបុណ្យផ្កាសង្គ្រោះជាតិហើយឃើញញាតញោមចូលបានពី3នាក់ហើយកណាជាពិសេសញោមមកពីនៅតំបន់ម៉ាក់សៃដែរគាត់បានផ្ញើសែកមកហើយថាមួយថ្ងៃពីរថ្ងៃទៀតដល់ហើយហើយញោមនៅប៉ារីសហ្នឹងគឺចូលម្នាក់ពីរនាក់ហើយហើយលោកយាយដែលជាស្ថាបនិកវត្តធម្មរាំងសីហ្នឹងក៏គាត់បានចូលដែរចម្រើនពរអញ្ចឹងគឺថាគាត់បានចូលឧបត្ថម្ភច្រើនដែរប៉ុន្តែមិនទាន់បានដល់ដៃទេបច្ច័យគាត់ថាបានគេប្រកាសមកអញ្ចឹងនេះជាព័ត៌មានបឋមដែលខ្ញុំកណាសូមប្រគេនដល់ពធារៈនិងធារៈនិងចម្រើនពរញោមញាតពុទ្ធបរិស័ទអញ្ចឹងជាកិច្ចចាប់ដើមនេះខ្ញុំកណាសូមការចាប់អារម្មណ៍ពីព្រះអង្គគ្រូខាងដើមទាក់ទងរឿងប្រធានបទទាំងអស់នេះហើយបន្ទាប់មកខ្ញុំកណាក៏អាចសាកសួរព្រះអង្គខ្លះព្រះអង្គគ្រូក៏អាចសួរខ្ញុំក៏វិញខ្លះក៏បានដែរកណាសូមរដ្ឋនានិមន្តកណាសូមមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូហើយសូមថ្វាយបង្គំព្រះសង្ឃទូទាំងពិភពលោកដោយសេចក្តីរាប់អានហើយសូមចម្រើនពរដល់ញោមញាតសារសប្រុសប្រុសស្រីទាំងអស់គ្នាតាមបណ្ដាញសង្គម Facebook ដោយសក្តីរាប់អានពីចម្ងាយផងដែរថ្ងៃនេះខ្ញុំគណៈអាត្មាភាពបានចាប់ដៃគូជាមួយព្រះអង្គគ្រូរូបបន្ថនចារិកាវត្តបាញើសាជាថ្មីទៅលើប្រធានបទប្រភពអបាយមុខនិងអកតិធរកើតមានព្រោះរបបផ្ដាច់ការនិងឥទ្ធិពលនយោបាយរបស់លោកហ៊ុនសែនណាមែនតើទៅប្រធានបទនេះល្អមែនតើដែលជាទូទៅហើយក៏និយាយដោយឡែកគឺមិនដែលមានដំណាមួយលើកយកប្រធានបទដ៏រសើបដ៏ក្តៅនេះទៅជជែកវែកញែកឲ្យមហាជនក៏ដូចជាប្រជាពលរដ្ឋពុទ្ធបរិស័ទក៏ដូចជាប្រិមិត្ត
អ្នកតាមដានក្នុងបណ្ដាញសង្គម Facebook បានដឹងបានឮក៏ដូចជាបានយល់ច្បាស់ពីរបត់នៃនយោបាយនៅក្នុងប្រទេសកម្ពុជាយើងផងដែរយើងទាំងអស់គ្នាបានដឹងបានឮហើយថាការវិវត្តនៃនយោបាយពីមួយថ្ងៃទៅមួយថ្ងៃចេះតែមានរឿងផ្លាច់កើតឡើងហើយដូចជាស្ដែងនៅក្នុងពេលវេលាដ៏ថ្មីថ្មីប្រហែលថ្ងៃកន្លងទៅនេះតើតើនឹងសកម្មភាពរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាយើងមានសម្ដេចហ៊ុនសែនជាដើមក៏បានទៅចូលរួមនៅក្នុងកម្មវិធីមួយជាមួយនឹងសមាគមស៊ីក្លូជាមួយបងប្អូនពូមីងអ៊ំពូដែលជាអ្នករត់ស៊ីក្លូហើយគាត់បានចូលរួមលើកស្រាបៀរឡើងបង្ហាញថាស្រាបៀរអង្គរស្រាបៀរជាស្រាបៀរជាតិស្រាបៀរអង្គរមោទនភាពជាតិហ្នឹងតែងចាផ្សាយអានេះមិនខុសពីគាត់ផ្សាយយហោឲ្យក្រុមហ៊ុនស្រាបៀរអង្គរទេហើយហើយយើងក្រុមហ៊ុនស្រាបៀរអង្គរក៏មានទឹកចិត្តសាទរដែរហើយប៉ុន្តែដោយឡែកយើងនិយាយឲ្យយល់ឲ្យដឹងទាំងអស់គ្នាថាក្នុងនាមយើងជាថ្នាក់ដឹកនាំយើងធ្វើអ្វីរាល់អរិយាប័ត្រនៃការដេកដោឈរអង្គុយរបស់យើងគឺត្រូវតែមានក្រមសីលធម៌មួយខ្ពស់ក្នុងនាមជាអ្នកដឹកនាំត្រូវតែតម្កល់នៅគេហៅថានៅអរិយាប័ត្រក៏ដូចជាអត្តចរិតបានល្អប្រសើរថ្លៃថ្នូរស័ក្តិសមនឹងមេដឹកនាំកំពូលថ្នាក់ជាតិផងដែរហើយយើងទាញឲ្យចូលនៅក្នុងប្រធានបទយើងថ្ងៃនេះតកតងនឹងអំពើអបាយមុខហើយអំពើអបាយមុខនេះបានសេចក្តីថាជាផ្លូវនៃក្តីវិនាសជាផ្លូវដែលមិនចម្រើនណាជាផ្លូវដែលមិនចម្រើនជាផ្លូវនៃក្តីវិនាសគឺមានការសែបនៅគ្រឿងសង្វឹងគ្រឿងញៀនណាលបែងស្រីលបែងស្រាលបែងភ្នោទាំងឡាយហ្នឹងនេះគឺជាប្រភពនៃសេចក្តីវិនាសគឺជាប្រភពនៃបញ្ហាដែលកើតឡើងពីរឿងអបាយមុខហ្នឹងសូម្បីតែគ្រឿងញៀននេះក៏ជាប្រភពនៃបញ្ហាដែរហើយគ្រឿងស្រវឹងក៏ជាប្រភពនៃបញ្ហាអញ្ចឹងយើងចាប់យកចំណុចពីរគឺប្រភពបញ្ហានៃគ្រឿងស្រវឹងនិងប្រភពបញ្ហានៃគ្រឿងញៀនប្រភពបញ្ហានៃគ្រឿងស្រវឹងអ្នកដែលស្នាប្រើប្រាស់គ្រឿងស្រវឹងច្រើនលើសកំណត់លើសតម្រូវការអានឹងវាមានបញ្ហាច្រើនទីមួយគឺធ្វើដំណើរទៅតាមដងផ្លូវបានន័យថាយើងបើកបរដោយសេចក្តីក្លាហានដោយមានគ្រឿងស្រវឹងក្នុងខ្លួនវាបង្កឲ្យមានការប៉ះទង្គិចក៏ដូចជាការបុករវាងរថយន្តនិងរថយន្តរវាងរថយន្តនិងម៉ូតូក៏ដូចជារថយន្តនិងអ្នកធ្វើដំណើរផងដែរអញ្ចឹងបានសេចក្តីថាវាមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងជាយថាហេតុណាមួយដោយអំណាចនៃគ្រឿងស្រវឹងនឹងកត្តាទី1កត្តាទី2គឺគ្រឿងស្រវឹងធ្វើឲ្យមានអំពើហិង្សាក្នុងគ្រួសារហ្នឹងហើយធ្វើអំពើហិង្សាក្នុងគ្រួសារអាចថាត្រឡប់ពីការប្រព្រឹត្តគ្រឿងស្រវឹងទៅនឹងអាចវាយប្រពន្ធវាយកូនអាចជេរប្រមាថម្ដាយក្មេកឪពុកក្មេកឬអ្នកជិតខាងក៏សឹងតែមានហើយមួយទៀតពេលដែលប្រព្រឹត្តគ្រឿងស្រវឹងឲ្យធ្វើឲ្យយើងបាត់បង់នៅសតិស្មារតីបញ្ញាស្មារតីបានសេចក្តីថាយើងមិនអាចគ្រប់គ្រងស្មារតីខ្លួនឯងបានមានភាពជាម្ចាស់ការលើខ្លួនឯងបានដោយសារតែគ្រឿងស្រវឹងនោះវាជោគជាំខ្លាំងពេក
អញ្ចឹងសរុបសេចក្តីមកថាគ្រឿងស្រវឹងគឺនៅក្នុងសាសនាក្រសុរានិងមិរៃហើយឥឡូវហ្នឹងគឺមានអីមានតែមានអបិយាស្រាបៀហ្នឹងគឺជាគ្រឿងស្រវឹងដែលវាបំពុលដល់បរិយាកាសក្នុងសង្គមវាធ្វើឲ្យប៉ះពាល់ច្រើនជាពិសេសសូម្បីតែថវិកាបែបបងប្អូនបានរកដោយកម្លាំងយកឈាមតិចតួចយ៉ាងណាក៏ដោយកាលណាបើយើងយកមកចំណាយទៅលើគ្រឿងស្រវឹងក៏ជាការចំណាយមួយខ្ជះខ្ជាយផងដែរហើយវាប៉ះពាល់ដល់សុខភាពហើយវាប៉ះពាល់ដល់តម្លៃកិត្តិយសក្នុងគ្រួសារជាពិសេសគឺវាបញ្ហាធំបំផុតគឺគ្រោះថ្នាក់ចរាចរណ៍និងបង្កហិង្សាក្នុងគ្រួសារហិង្សាក្នុងសង្គមនិងកត្តាទី1រឿងគ្រឿងស្រវឹងគ្រឿងញៀនដោយឡែកគ្រឿងញៀនវិញគ្រឿងញៀនគឺជាអាវុធមួយដែលតែងតែបំផ្លាញកោសិកានៃសង្គមបំផ្លាញមនុស្សក្នុងសង្គមដោយលាក់មុខនឹងគេហៅថាអាវុធលាក់មុខបំផ្លាញគ្រប់រូបភាពនៅណាដែលញៀននៅគ្រឿងញៀននឹងហើយសូម្បីតែឪពុកម្ដាយខ្លួនឯងក៏ហ៊ានសម្លាប់សូម្បីតែបងប្អូនខ្លួនឯងក៏ហ៊ានសម្លាប់ហើយចុះបងអ្នកដតីរឿងអីដែលមិនហ៊ានសម្លាប់វាហ៊ានធ្វើទុកបុកម្នេញដោយអំណាចនៃគ្រឿងស្រវឹងចូលខ្លួនអញ្ចឹងរឿងគ្រឿងស្រវឹងយើងទាញទៀលហីកឲ្យងាយយល់មកថាគឺយើងមិនគួរឲ្យកើតមាននៅក្នុងសង្គមរបស់យើងទេកាលណាបើកើតមាននៅគ្រឿងស្រវឹងធ្វើឲ្យមានអសន្តិសុខក្នុងសង្គមមានចោរលួចចោរប្លន់ចោរ500កើតមានគ្រប់ទីកន្លែងនៃអំណាចនៃគ្រឿងញៀនអញ្ចឹងទេវិធានការក៏ដូចជាដំណោះស្រាយនៃការយើងទប់ស្កាត់នៅគ្រឿងញៀនគឺមានតែអាជ្ញាធររដ្ឋដែលមានសមត្ថកិច្ចមានទូរនីតិមានភារកិច្ចដើម្បីបង្ក្រាបក៏ដូចជាបំបត្តិនៅគ្រឿងញៀនគ្រប់ប្រភេទដែលវារីករាលដាលសុសសាយមិនត្រឹមតែនៅក្នុងទីក្រុងទេមកដល់ពេលនេះដោយសម្ដីលោកកែកំចានក៏មានប្រសាសន៍ថារីករាលដាលទៅដល់តាមទីជនបទស្រុកស្រែចំការថែមទៀតនេះហើយគឺជាហានិភ័យខ្ពស់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងដែលរងគ្រោះដោយសារគ្រឿងញៀនអ្នកដែលមិនប្រើប្រាស់ក៏រងគ្រោះដែរហើយអ្នកប្រើប្រាស់ក៏រងគ្រោះអញ្ចឹងគឺរងគ្រោះទាំងអស់គ្នាដោយអំណាចនៃការដែលយើងបដិបត្តិឲ្យគ្រឿងញៀនមានចរាចរណ៍នៅលើទីផ្សារក៏ដូចជាចរាចរណ៍ទូទាំងប្រជាជាតិកម្ពុជាហើយដំណោះស្រាយចំពោះគ្រឿងញៀនគឺមានតែអាជ្ញាធររដ្ឋដែលជាអ្នកដោះស្រាយយើងមិនអាចទៅចាប់តែអ្នកដែលជួញដូរឬក៏ចាប់អ្នកដែលចែកចាយអ្នកដែលលក់នោះទេហើយមនុស្សដែលយើងគួរតែចាប់មកប្រន់ទាទោសទៅតាមផ្លូវច្បាប់គឺយើងចាត់មនុស្សដែលជួញដូរណាដឹកចូលឬក៏ឈ្មួញណាទុច្ចរិតដែលដឹកចូលតាមច្រកព្រំដែនអញ្ចឹងគឺសូមផ្ដាំផ្ញើទៅដល់ប៉ូលីសអន្តរប្រវេសប៉ូលីសច្រកជាពិសេសប៉ូលីសសេដ្ឋកិច្ចដែលទៅតាមច្រកអន្តរជាតិច្រកតូចតូចសំខាន់សំខាន់តាមនីមួយមួយនៃជុំវិញប្រជាជាតិកម្ពុជាយើងនេះយើងទប់ស្កាត់ឲ្យបានតឹងរឹងបំផុតដើម្បីទប់កុំឲ្យមានគ្រឿងញៀនហូរចូលមកស្រុកខ្មែរយើងហើយមនុស្សដែលយើងត្រូវតែមានវិធានការទប់ស្កាត់គឺអ្នកដែលជួញដូរគ្រឿងញៀនហើយអ្នកដែលជួញដូរគ្រឿងញៀននេះបានគឺលុះត្រាតែអ្នកនឹងមានអំណាចមានឥទ្ធិពលតាមសេចក្តីថាមានទូនីតិធំហ่ะបើជាប៉ូលីសវិញទៅហ៊ានវិញសុទ្ធតែអាដាមសណីឬជាអុកញ៉ាឬអ្នកមានដកកំពូលអានឹងបានអាចជាមេឈ្មោះគ្រឿងញៀនបានព្រោះគ្រឿងញៀនវាថ្លៃទៅការចំណាយលុយទិញច្រើនណាស់អញ្ចឹងបានដូចប្រទេសមួយចំនួននៅប្រទេសជិតខាងយើងនៅអាស៊ីដូចយើងដែរ
អាដែលវាមានបញ្ហាគ្រឿងញៀនខ្លាំងខ្លាដូចទៅមកកាវដូចអីហុងកុងអីហ្នឹងគឺបើនិយាយថាកັບចាក់ប្លន់គ្នាឬក៏ជួសង្គ្រាមកណាជួសង្គ្រាមគឺថាដោយសារគ្រឿងញៀនដែលពេលរីករាលដាលនៅក្នុងតំបន់នោះអញ្ចឹងប្រទេសយើងក៏ដូចនោះដែរគឺលុះត្រាតែអ្នកមានអំណាចមានឥទ្ធិពលមានអំពើពុករលួយនៅក្នុងហ្នឹងហើយទើបឲ្យមានគ្រឿងញៀនរីករាលដាលពេញប្រទេសរបស់យើងសូមអរគុណចំពោះព្រះអង្គគ្រូសង្កបាឡោការវិភាសារបស់យើងថ្ងៃនេះគឺមានពាក្យគន្លឹះរហូតដល់ទៅ3ចំណុចទី1គឺយើងទាញអំពីអបាយមុខហើយទី2ពីរឿងអកតិធរហើយទី3គឺរបបផ្ដាច់ការឬមួយក៏អតិពលនយោបាយរបស់លោកហ៊ុនសែនអបាយមុខដែលបង្កើតឡើងដោយរបបផ្ដាច់ការហើយដែលបង្កើតទៅជារឿងអកតិធរនៅក្នុងប្រព័ន្ធតុលាការនៅស្រុកខ្មែរយើងក្នុងសម័យកាលដឹកនាំរបបផ្ដាច់ការនេះគឺថាជារបបដែលចោលលើបុគ្គលជាធំមិនបានគោរពច្បាប់ទេអញ្ចឹងខ្ញុំកណានឹកចាប់អារម្មណ៍ឃើញថាអបាយមុខដែលព្រះអង្គគ្រូលើកឡើងមិញនេះតាក់ទងរឿងគ្រឿងស្រវឹងប៉ុន្តែអបាយមុខមួយទៀតដែលអ្នកនយោបាយផ្ដាច់ការជាពិសេសកើតមាននៅក្នុងរដ្ឋកាលដឹកនាំរដ្ឋកាលដឹកនាំរបស់លោកហ៊ុនសែនអតិពលនយោបាយរបស់លោកហ៊ុនសែនគ្រួសារលោកហ៊ុនសែនលោកហ៊ុនសែនផ្ទាល់កូនរបស់គាត់គឺបង្កើតលបែងតណ្ហាមួយដោយយកស្ត្រីធ្វើជាឧបករណ៍បំរើតណ្ហារបស់ខ្លួនខ្ញុំកណាត្មាសូមខន្តីអភ័យទោសចំពោះញាតិញោមស្ត្រីដែលកំពុងតែចូលមើលក្នុងឱកាសនេះអាត្មាមិនមានចេតនាណាមួយមាក់ងាយចំពោះញាតិញោមទេគឺអាត្មាមានបងប្អូនស្រីមានមីងមានយាយមានម្ដាយជាស្ត្រីក៏ប៉ុន្តែអាត្មាចង់និយាយក្នុងឱកាសនេះដែលថាលបែងស្រីបង្ហាញសេចក្តីឲ្យឃើញថារបបផ្ដាច់ការជាពិសេសគឺថាអ្នកមានអំណាចដែលជាបិសាចតណ្ហាយកស្ត្រីក្មេងៗជួញដូរផ្លូវភេទបំពាក់បំពន់បំរើតណ្ហារបស់ខ្លួនយកសិល្បៈការនីស្អាតស្អាតទៅគម្រាមកំហែងដើម្បីធ្វើជាស្រីកំណាន់បំរើតណ្ហារបស់ខ្លួនហើយដែលរុញឲ្យស្ត្រីទាំងអស់នោះរងគ្រោះថ្នាក់ស្លាប់ដល់ជីវិតធ្លាក់ខ្លួនពីការក្រមពាកក្រមអតិពលនៃអំណាចជះទឹកអាស៊ីតដាក់លើស្ត្រីទាំងអស់នោះហើយដែលខ្ញុំកណាថ្មភាពនឹកឃើញភ្លាមថ្មីថ្មីនេះគឺថាមានដូចជាអ្នកស្រីពិសិដ្ឋពីលីកាត្រូវបានស្លាប់ដោយសារតែអតិពលនៃបិសាចតណ្ហាកើតមានពីរបបផ្ដាច់ការដែលនៅក្នុងស្រុកខ្មែរយើងហ្នឹងអ្នកនាងទូតសុនិចក៏ត្រូវរងគ្រោះបើបញ្ញាពេជ្រហាតាតម៉ារីណាដែលត្រូវរងគ្រោះដោយសារស្វ័យសិទ្ធាដែលយកនាងតាតម៉ារីណាទៅធ្វើជាស្រីកំណាន់ទៅធ្វើជាស្រីកំណាន់ហើយដែលតុលាការមិនអាចចាត់វិធានការបានទេនេះខ្ញុំកណាឧទានឧទាហរណ៍មកថារឿងអបាយមុខនេះបើសិនជាសង្គមណាបុគ្គលណាប្រព្រឹត្តហើយគឺវិនាសហិនហោចហើយបើគ្រួសារណាបុគ្គលណាប្រព្រឹត្តគឺវិនាសហើយបើប្រទេសអ្នកដឹកនាំប្រទេសប្រព្រឹត្តគឺវិនាសហើយវិនាសច្បាប់ទម្លាប់វិនាសស្រុកទេសវិនាស
កិត្តិយសពីនេះគេឈ្មោះហើយដោយសារតែអំណាចនៃបិសាចតណ្ហានឹងវាបង្កើតទៅជារឿងអគតិធម៌នៅក្នុងប្រព័ន្ធតុលាការយើងដឹងយើងឮគ្រប់គ្នាថាថ្មីថ្មីនេះមានការស្លាប់ដោយសារស្នេហាត្រីកោណដែលកើតមានពីបិសាចតណ្ហាដែលយើងមិនអាចចោទប្រកាន់អ្នកណាបានទេព្រោះយើងវាអត់មានជាអំណាចយុត្តាធិការផ្នែកតុលាការចោទប្រកាន់ថាអ្នកនេះអ្នកនោះទេក៏ប៉ុន្តែការសង្ស័យហើយដែលដើម្បីឲ្យមានតម្លាភាពនោះអ្នកដែលរកគឺទល់តែអាញាធររបស់រដ្ឋជាពិសេសគឺថាអ្នកនាងម្នាក់ដែលត្រូវស្លាប់ដោយគេសង្កេតឃើញថាអត្តឃាតជាដើមក៏ប៉ុន្តែមានការធ្វើឃាតទៅវិញគឺគេចាប់លោកចវាយខេតឡាយវណ្ណៈនោះនៅខេត្តតកែវនោះអានឹងក៏កើតមានដោយសារតែរឿងស្រ័យហាត្រីកោនជាមួយនឹងហ៊ុនម៉ាណែតជាមួយនឹងចវាយខេត្តតកែវហើយដែលទាំងអស់នឹងគឺដោយសារតែអំណាចនៃរបបផ្ដាច់ការមើលងាយប្រព័ន្ធច្បាប់ប្រុសខ្លួនមានអំណាចហើយគិតថាច្បាប់នៅក្រោមអំណាចអធិពលរបស់អញមិនអាចចាត់វិធានការអីបានដល់អញទេគឺថាអញចង់និយាយអញចង់ធ្វើបាបចង់ធ្វើយកអ្នកណាមួយមកលេងសើចដើម្បីបំពេញសេចក្តីត្រូវការមិនគិតពីរឿងទុក្ខសោករបស់អ្នកដតីមិនគិតពីរឿងគ្រួសារគេដែលគេរងទុក្ខវេទនាទេឧទាហរណ៍ដូចជាលោកខៃប្រសិទ្ធដែលជាប្តីរបស់អ្នកនាងពិសិដ្ឋពីលីកាត្រូវបានរងការគំរាមកំហែងរហូតដល់អាយុជីវិតហើយប្តីនោះក៏មិនអាចរស់នៅជាមួយប្រពន្ធបានគេចវេះដោយសារតែប្រពន្ធនឹងខ្លាយទៅជាចំណីនៃបិសាចតណ្ហាជាដើមនេះហើយគឺជាអបាយមុខដែលយើងមើលនៅក្នុងប្រព័ន្ធដឹកនាំផ្ដាច់ការហើយគឺក៏អធិពលនយោបាយផ្ដាច់ការរបស់លោកហ៊ុនសែនបច្ចុប្បន្ននេះអញ្ចឹងខ្ញុំកណានឹកឃើញពីរឿងលបែងស្រីដែលគេយកស្ត្រីមកធ្វើជាលបែងកំដរបិសាចតណ្ហានេះដោយសង្ខេបប៉ុណ្្នឹងចំពោះព្រះអង្គគ្រូមើលឃើញអីទេក្រៅពីនឹងហើយវាជាអតិពលអាក្រក់យ៉ាងម៉េចបើតាមកំណាប់របស់សម្ដេចព្រះសង្ឃរាជជួនណាតលោកសម្ដែងថាអបាយមុខជំរុកហັນសង្កិនឲ្យក្តៅដួងហារតីច្រើននាំអ្នកលេងឲ្យសន្ធិយប់ថ្ងៃដឹកនឹកព្រួយស្ដាយក្រោយជាដើមកណាណាពាក់ព័ន្ធនឹងអបាយមុខនេះវាគឺជាប្រធាននៃសេចក្តីវិនិច្ឆ័យគឺបានសេចក្តីថានគរណាឬរដ្ឋណាក៏ដោយដែលប្រព្រឹត្តអបាយមុខគឺតែងដល់នៅសេចក្តីវិនិច្ឆ័យអន្តរាយណាវិនិច្ឆ័យអន្តរាយសូម្បីតែនៅក្នុងទ្រឹស្ដីនៃការអប់រំរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងក៏ព្រះអង្គបានអប់រំឲ្យយើងលះបង់នៅអបាយមុខនេះដែរកាលណាបើនគរឬរដ្ឋណាក៏ដោយដែលសូម្បីតែនៅក្នុងសម័យពុទ្ធកាលក៏មានដែរនគរខ្លះដែលប្រព្រឹត្តអបាយមុខលបែងស្រីលបែងស្រាលបែងភ្នាល់នឹងសបាយភ្លើភ្លើនៅក្នុងនោះគឺតែងតែដល់នាំមកនៅសេចក្តីវិនិច្ឆ័យវិនិច្ឆ័យកម្មដល់នគរនោះដល់រដ្ឋនោះចឹងយ៉ាងណាមិញដូចនៅក្នុងក្រុមសាប្រធានបទយើងក៏ដូចគ្នាដែរគឺកាលណាបរដ្ឋមួយដែលមានបង្កប់ទៅដោយអំពើអបាយមុខនៅក្នុងហ្នឹងគឺរដ្ឋហ្នឹងគឺនឹងឈានទៅរកវិនិច្ឆ័យកម្មបណាឈានទៅរកវិនិច្ឆ័យកម្មអន្តរាយចាជាមខានព្រោះអបាយមុខនេះយើងដឹងហើយវាប៉ះពាល់វាប៉ះពាល់ទាំងអស់ប៉ះពាល់ទាំងអ្នកមានប៉ះពាល់ទាំងអ្នកក្រ
ហើយផលប៉ះពាល់យើងឃើញហើយដោយកាបងគ្រូលើកឡើងចឹងតកតងនឹងក្រុមគ្រួសារសាច់ញាតិរបស់តកូលហ៊ុនមួយចំនួនដែលគាត់ពាក់ព័ន្ធទៅនឹងរឿងអបាយមុខគឺគាត់បានប្រព្រឹត្តខុសឆ្គងទៅលើស្ត្រីភេទហើយហើយដល់ពេលគ្មានដំណោះស្រាយជូនគាត់រហូតដល់បានគេថាផ្ដាច់ផ្ដិលឬក៏ផ្ដាច់បង់នៅជីវិតរបស់គាត់ដោយនាងជាវឌ្ឍនានៅខេត្តតកែវជាឧទាហរណ៍នេះហើយគឺជាគេថាពាណិជ្ជកម្មធំធេងហើយក៏មានផលប៉ះពាល់ដល់ស្ទះអារម្មណ៍ប្រជាពលរដ្ឋខ្មែរដល់ស្ទះអារម្មណ៍យុវជនខ្មែរផងដែរដែលគាត់ឃើញថាក្នុងនាមយើងជាក្រុមគ្រួសារតកូលអ្នកដឹកនាំហើយយើងធ្វើឲ្យមានអំពើអបាយមុខនៅក្នុងប្រទេសនៅក្នុងក្រុមគ្រួសារហើយវាមានប៉ះពាល់ដល់ប្រជាពលរដ្ឋខ្លួនឯងគឺបើន័យថាមេដឹកនាំគឺមិនមានគុណធម៌គ្មានសីលធម៌ត្រឹមត្រូវស័ក្តិសមជាអ្នកដឹកនាំនោះឡើយហើយរឿងអំពើអបាយយមុខនេះគឺឋានៈដឹកនាំយើងគឺជាពិសេសគឺក្នុងក្រុមគ្រួសារតកូលហ៊ុនតាំងពីឪពុកដល់កូនមកគឺមានច្រើនណាស់ហើយប្រជាពលរដ្ឋអ្នកណាក៏គេបានដឹងបានឮប៉ុន្តែគេមិនហ៊ាននិយាយគេមិនហ៊ានថាការមិននិយាយថាទៅតខ្លាចមានទុកមានទោសដល់ខ្លួនហ្នឹងហើយមានទុកមានទោសដល់ខ្លួនហើយរឿងអបាយមុខនេះបន្ទាប់ពីហាក្រុមគ្រួសារនេះទៅក៏មានបុគ្គលអ្នកមានអំណាចមានឥទ្ធិពលមួយចំនួនដែរតែងតែប្រើប្រាស់ទៅលើស្ត្រីផ្សេងផ្សេងហើយស្ត្រីផ្សេងផ្សេងក្នុងនាមជាខ្មែរដូចគ្នាឬប្រជាពលរដ្ឋដូចគ្នានឹងក៏រងគ្រោះនៅអំពើអបាយមុខនេះដែរការប្រព្រឹត្តកន្លងទៅហើយយើងទៅមិនមានវិធានការមិនមានដំណោះស្រាយក្រោយពីប្រពន្ធបានដឹងថាខ្លួនមានស្រីមានយាយនឹងទៅក៏ជាទឹកអាស៊ីតក៏ដូចជាទៅតាមបាញ់តាមសម្លាប់បាត់បង់ជីវិតថែមទៀតហើយទៅឲ្យប្រជាពលរដ្ឋនឹងទៅប្តឹងទៅប៉ូលីសឬក៏ប្តឹងទៅតុលាការយ៉ាងម៉េចបើតុលាការស្រុកខ្មែរជាតុលាការតេឡេជាតុលាការបញ្ជាហើយគេហៅថាជាប្រទេសដែលមាននីតិធម៌បានន័យថាមាននីតិធម៌បានន័យថាធ្វើអ្វីក៏ដោយឲ្យទៅមានលុយនឹងហើយឲ្យតែមានលុយគឺបានន័យថាអត់មានទោសទេគឺហៅថាសុំកាត់ព្រះអង្គគ្រូត្រង់ឥឡូវនេះវាខ្ញុំកណាចង់ឆ្លុះបង្ហាញពីរឿងចំណុចទី2ដែលថាសូរាមេរយៈជាចំណែកមួយនៃអបាយមុខដែរយើងសង្កេតឃើញគំរូអាក្រក់មួយនៅក្នុងស្រុកខ្មែរយើងអញ្ញាធរដែលរៀបចំបង្កើតឲ្យមានការសេពគ្រឿងសវឹងសូរាហ្នឹងគឺគ្រប់ផ្នែកទាំងអស់ហើយជាពិសេសគឺលោកហ៊ុនសែនផ្ទាល់តែម្ដងគឺគាត់បានបង្ហាញក្នុងទីសាធារណៈគំរូអាក្រក់មួយក្នុងឋានៈមេដឹកនាំគឺលើកស្រាអកនៅលើកណ្ដាលផ្លូវបង្ហាញពីរឿងការផ្សាយពាណិជ្ជកម្មដល់ក្រុមហ៊ុនមួយក៏ដូចជាថាបង្ហាញគំរូអាក្រក់ពីការផឹកដោយអត់មយាទនៅតាមទីសាធារណៈដែលថាអាគំរូអាក្រក់ការផឹកស្រានឹងហើយវាបង្កើតទៅជារឿងរំលោភកូនរំលោភចៅវាបង្កើតទៅជារឿងអំពើហិង្សាផ្លូវភេទហើយវាបង្កើតទៅជារឿងគ្រោះថ្នាក់ចរាចរណ៍ដែលស្លាប់មនុស្សច្រើនណាស់រាល់ថ្ងៃទាំងអស់កើតមានដោយការដែលថាវារឿងស្វឹងនឹងឯងខ្ញុំកណាដែលចង់បញ្ជាក់ព្រះអង្គគ្រូគឺរឿងចំណុចថ្មីថ្មីនេះមានឧត្តមសេនីយ៍មួយដែលជាខ្សែស្រឡាយរបស់លោកសខេងគឺសសថេតបានទៅប្រក្រាបកន្លែងក្លឹបកំសាន្តនោះហើយដែលតាមការវិភាគគេថាក្លឹបនោះមិនមែនជាក្លឹបកំសាន្តទេធាតពិតគឺជាកន្លែងដែលគេសែបគ្រឿងញៀនទេកណាហើយសថេតហ្នឹងគឺជាដូចថាប្អូនជាសាច់ញាតិរបស់លោកសខេងប៉ុន្តែដល់ពេលក្រោយមកឃើញថាលោកសខេង
បានប្រកាសថាលោកអង្គាគិតមេងនឹងមិនបានពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនទេមិនបានពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនទាំងអស់ហ្នឹងទេហើយឥឡូវនេះគឺថាលោកហ៊ុនសែនគាត់បានបញ្ជាទៅឲ្យគេស៊ើបអង្កេតឲ្យគេចាប់រហូតដល់ទៅបញ្ជាទៅតុលាការទៀតបញ្ជាទៅតុលាការថាតុលាការត្រូវតែស៊ើបក្នុងស៊ីជំរឲ្យបានស៊ីជំរើបាទតុលាការណាធ្វើរឿងញៀននឹងมันបានសម្រាប់ទេគឺថាគាត់មានរឿងជាមួយនឹងតុលាការបានន័យថាគាត់ប្រើអធិបុលអំណាចរបស់គាត់ហ្នឹងទៅរំលោភបំពានលើប្រព័ន្ធតុលាការដូច្នេះបើកាលណាអធិបុលអំណាចរបស់គាត់គ្របលើប្រព័ន្ធតុលាការហ្នឹងបានន័យថាតុលាការហ្នឹងវាអកតិធម៌ព្រោះវាអាចលំអៀងព្រោះតែស្អប់វាអាចលំអៀងព្រោះតែស្រឡាញ់វាអាចលំអៀងព្រោះតែអភ័យខ្លាចជាដើមវាអាចលំអៀងព្រោះតែមើលឆន្ទាគតិលំអៀងព្រោះតែស្រឡាញ់ភយាគតិលំអៀងព្រោះតែភ័យមោហាគតិលំអៀងព្រោះតែមិនដឹងហើយទោសាគតិលំអៀងព្រោះតែស្អប់ដែលយើងសង្កេតឃើញយកចំណុចនេះមកឃើញថាវាជារឿងល្អបើសិនជាលោកហ៊ុនសែនគាត់មានចេតនាចង់ឲ្យតុលាការនឹងឯករាជ្យស៊ើបអង្កេតឲ្យបានច្បាស់លាស់ពីរឿងគ្រឿងញៀនហ្នឹងយើងសាទរក៏ប៉ុន្តែវាបង្ហាញចំណុចមួយថាអំណាចផ្ដាច់ការរបស់គាត់អធិបុលនយោបាយរបស់គាត់ហ្នឹងវាបានរំលោភលើអធិបតេយ្យភាពអំណាចយុត្តាធិការរបស់តុលាការអារឿងហ្នឹងហើយដែលវាកើតមានកន្លងមកគឺថាការដែលគេរំលាយគណៈបកសង្គ្រោះជាតិបានឲ្យតុលាការខ្មែរហ្នឹងវាខ្លាយទៅជាតុលាការអាយ៉ងរបស់គាត់តុលាការខ្មែរហ្នឹងវាជាតុលាការអកតិធម៌ហ្នឹងគឺដោយសារតែអធិបុលនយោបាយរបស់លោកហ៊ុនសែនហើយអធិបុលនយោបាយរបស់អំណាចផ្ដាច់ការអ្នកដែលប្តឹងរំលាយគណៈបកប្តឹងរំលាយគណៈបកសង្គ្រោះជាតិគឺជាក្រសួងមហាផ្ទៃជារបស់ក្រសួងបរដ្ឋាភិបាលហើយរំលាយហ្នឹងគឺតុលាការបើសិនជាតុលាការវិធិនៅក្រមអធិបុលនយោបាយហើយគឺថាដាច់ខាតត្រូវតែរំលាយហើយវាចឹងហើយវាបង្ហាញពីរឿងតុលាការអកតិវាបង្ហាញពីរឿងអធិបុលអាក្រក់របស់លោកហ៊ុនសែនចុះខ្ញុំមិនណាចង់ឲ្យព្រះអង្គគ្រូបង្ហាញសេចក្តីថាតើវាមានរឿងកាច់កងគ្នារវាងលោកហ៊ុនសែនហើយនិងលោកសខេងមែនទេព្រោះលោកសខេងហាក់ដូចជាខំប្រឹងការពារឬមួយគេអាចនិយាយថាលោកគិតមេងហ្នឹងគឺដូចជាមាននិន្នាការចង់សម្របសម្រួលនយោបាយលោកគិតមេងហ្នឹងចង់បោះដៃទៅរកលោកសខេងគ្រូសាហ្នឹងហើយដូច្នេះលោកហ៊ុនសែនគាត់ដូចថាជារឿងគាត់ចង់បំបាក់ផ្ទៃក្នុងគាត់ចង់គៀបកុំឲ្យលោកគិតមេងហ្នឹងរត់ចេញទៅណាពីគាត់ឲ្យនៅតែជាមួយគាត់ចឹងហើយគាត់ដូចថាបញ្ជាទៅតុលាការបញ្ជាឲ្យគេស៊ើបអង្កេតដូចថារឿងលោកគិតធៀងហ្នឹងភ្លាមៗកណាទាំងអស់ហ្នឹងវាកើតមានជាចំនួនរវាងគណៈបកប្រជាជនការមិនចុះសម្រងគ្នាហើយការកាច់កងគ្នាមែនឬក៏យ៉ាងម៉េចកណាតាមការយល់ឃើញរបស់ព្រះអង្គគ្រូណាចំពោះទស្សនៈខ្ញុំកណាគឺរឿងនេះខ្ញុំកណាធ្វើការរំគាយចេញជា2ណាដែលដាច់ពីគ្នារឿងនេះទី1វាអាចខ្ញុំគុំកណាធ្វើការទុះទាយណា focus ថាទី1វាអាចមកពីអតិពលនៃមុខជំនួយណាទី2គឺវាអាចថាមកពីរឿងគេថាតំណោះផ្ទៃក្នុងនៅក្នុង CPP ខ្លួនឯងហ្នឹងណាទី1គឺតាក់ទងនឹងមុខជំនួយខ្ញុំកណាទាញឧទាហរណ៍ថាគឺអ្នកណាក៏ស្គាល់ដែរថាគិតមេងគិតធៀងហ្នឹងគឺជាអ្នកដែលគេថាមានមុខជំនួយដ៏ធំនៅក្នុងស្រុកខ្មែរហើយប្រកបមុខរបររកស៊ីទទួលទានក៏មានមុខរបរនឹងច្រើនហើយជាពិសេសគាត់
វិនិយោគទៅលើវិស័យផ្សេងផ្សេងដូចជាតទៅនឹងវិស័យថាតាមផ្នែកកថាកំសាន្តដូចជាទូរទស្សន៍កណាទូរទស្សន៍ CTN CNC MyTV ហើយហ្នឹងគឺនឹងជាទូរទស្សន៍របស់កិត្តបេងកិត្តធៀងនឹងឯងចឹងទូរទស្សន៍នឹងវាតែងតែមានឥទ្ធិពលគ្រប់ដប់នៅក្នុងវិរិជនជាកម្ពុជាយើងហើយក៏មានប្រជាប្រិយភាពយ៉ាងខ្លាំងកណាទូរទស្សន៍ហ្នឹងហើយមហាជនគេតែងតែនិយមទស្សនាតាមដានហើយក៏គេពេញចិត្តទៅនឹងកម្មវិធីកំសាន្តលេងកំសាន្តរបស់ទូរទស្សន៍អរិញរបស់កិត្តមេងកធៀងហ្នឹងណាអញ្ចឹងហើយប្រជាប្រិយភាពគាត់ហ្នឹងគឺគ្របដណ្ដប់នៅក្នុងស្រុកខ្មែរហ្នឹងអញ្ចឹងគឺបញ្ហាទី1គឺតាក់ទងទៅនឹងមុខជំនួញមែនទេថាគឺគាត់មានបញ្ហាដោយសារតែគាត់មានប្រជាប្រិយភាពខ្លាំងថាហ្នឹងក៏ដែរខ្ញុំក៏ណាមើលឃើញហើយទី2គឺតាក់ទងនឹងបណ្ដៃថាវិវាទផ្ទៃក្នុងណា CPP ដែលយើងដឹងហើយថាកន្លងទៅមានន័យថាក្រុមការស៊ើបអង្កេតតាមការវាយលុកចូលទៅដល់ទីកន្លែងមជ្ឈមណ្ឌលរ៉ុកហ្នឹងដែលជាកន្លែងកំសាន្តហើយមានល្បីឈ្មោះយូរមកហើយរ៉ុកហើយនឹងរូលហ្នឹងគឺសាលារូលគឺមានន័យថាសកលវិទ្យាល័យភូមិបណ្ឌិតនីសាសយុសាសេដ្ឋកិច្ចហើយរូលរបស់សកាត់ដល់ពេលរ៉ុកហ្នឹងវានៅក្បែររូលគេអញ្ចឹងគេតែនឹងនិយាយក៏ពេលដែលខ្ញុំកណារៀននៅឆ្នាំ2000ជាងហ្នឹងគឺគេថាចេញពីរូលចូលរ៉ុកចេញពីរ៉ុកចូលរូលហ្នឹងហើយគឺបានន័យថារ៉ុកហ្នឹងល្បីយូរហើយអាតទៅនឹងរឿងបាតុភិបអសកម្មន័យថាមានការបាញ់បោះណាឆ្លោះអីតោះគ្នាហ្នឹងគឺយូរមកហើយមិនដឹងថាការគ្រប់គ្រងនឹងមានប្រសិទ្ធភាពកម្រិតណាទេតែបង្កប់ទៅដោយបញ្ហាផ្សេងផ្សេងនៅក្នុងមជ្ឈមណ្ឌលរ៉ុកហ្នឹងហើយខាងអាជ្ញាធរប៉ូលីសមានស្នងការរាជធានីភ្នំពេញអារ៉ាំសរថេតគាត់បានចុះទៅស្រាវជ្រាវហើយលោកគាត់ចុះទៅបង្ក្រាបឃើញថាចាប់បានជនអ្នកចូលរួមសង្គមដិតអ្នកប្រព្រឹត្តនឹងយ៉ាងច្រើនណាដូចជាជាង100អ្នកណាស់ណាហើយអីក៏គោរពអស់បាននៅវត្ថុតាងគ្រឿងញៀននឹងប្រហែលដូចជា750គីឡូកណាកណាខ្ញុំកណាអរគុណអរគុណចំពោះរឿងដែលព្រះអង្គគ្រូបានបកស្រាយពីរឿងគឺថាអារកហ្នឹងវាមានតាំងពីយូរមកហើយខ្ញុំកណាក៏បានចេញពីភ្នំពេញមកជិត10ឆ្នាំហើយក៏វាមិនបានដឹងខ្លះប៉ុន្តែព្រះអង្គគ្រូបានចេញមកថ្មីថ្មីនេះនៅភ្នំពេញគឺដឹងរឿងនឹងច្រើនហើយធ្លាប់ទៅរៀននៅសាលាក្បែរនឹងទៀតខ្ញុំកណាចង់បង្ហាញពីរឿងអតិពលនយោបាយដែលជះអតិពលអាក្រក់ទៅលើប្រព័ន្ធតុលាការក្រមអតិពលរបបផ្ដាច់ការអតិពលនយោបាយរបស់លោកហ៊ុនសែនហ្នឹងបង្ហាញពីរឿងអកតិធម៌នៃប្រព័ន្ធតុលាការហ្នឹងមួយទៀតយើងមើលពីរឿងច្បាប់ឯកភណ្ឌភាពឯកភណ្ឌភាពហ្នឹងគឺច្បាប់គេបង្កើតឡើងដែលលោកហ៊ុនសែនមានចេតនាអាក្រក់ដើម្បីបំផ្លាញជីវិតនយោបាយរបស់ទ្រង់រានរិទ្ធគឺថាបង្កើតច្បាប់ប្តីមួយប្រពន្ធមួយទេមិនឲ្យមានប្រពន្ធចុងប្រពន្ធពីរអីទេណាហើយច្បាប់ហ្នឹងគឺថាវាស្តង់ដារពីរដោយហេតុថាតុលាការចាត់វិធានការចំពោះតែទ្រង់រានរិទ្ធមួយគត់ចំណែកគណៈបពប្រជាជនដែលជាបិសាចតណ្ហាហើយដែលបង្កើតឡើងដោយក្រុមគ្រួសាររបស់លោកហ៊ុនសែននិងកូនរបស់ប្រុសរបស់លោកហ៊ុនសែននឹងទាំងពីរទាំងបីសុទ្ធតែមានរឿងអាស្រូវជាមួយនឹងសហាយស្មន់ហើយដែលបង្ខំឲ្យស្ត្រីខ្មែរដែលថាស្ត្រីខ្មែរយើងសុទ្ធតែធ្លាប់ជាសម្ពុតក្នុងភ្នត់
សុភាពរៀបសារណាស់ក៏ប៉ុន្តែត្រូវបានរំលោភបំពានយ៉ាងកំរោលរហូតដល់ប្រើអំពើហិង្សាផ្លូវភេទទៀតដែលគេឲ្យរហស្សនាមថាជួបខំអីជាដើមព្រោះគាត់ធ្វើបាបស្ត្រីឲ្យមានស្ត្រីម្នាក់ឈ្មោះអាយីងហ្នឹងក៏ទៅយំសោកហូរទឹកភ្នែកទឹកសំបោរអីចឹងទៅប្រាប់បង្ហាញដល់សាធារណជនក៏ប៉ុន្តែគ្មានអញ្ញាធម៌ណាគ្មានច្បាប់ណាចាត់វិធានការចំពោះបុគ្គលអ្នកមានអំណាចទេអានឹងចង់និយាយថាម៉េចចង់និយាយថាអាប្រព័ន្ធដូចថានយោបាយមួយដែលផ្ដាច់ការឬក៏អតិពលនយោបាយរបស់លោកហ៊ុនសែនហ្នឹងវាជាប្រភពនៃអំពើអបាយមុខទាំងអស់ហ្នឹងដូច្នេះខ្ញុំណាចង់ឲ្យចង់បង្ហាញសេចក្តីហ្នឹងថាច្បាប់ឯកពន្ធភាពហ្នឹងគឺវាបកកើតទៅជារឿងអកតិធម៌ទៀតអកតិធម៌ត្រង់ថាតឡាការអត់មានចាត់វិធានការទៅលើរឿងអ្នកផ្សេងគឺបានត្រឹមតែទ្រង់រដ្ឋរដ្ឋមួយទៅអាច្បាប់ហ្នឹងគឺងាប់បាត់ទៅណាគឺងាប់បាត់ទៅអញ្ចឹងច្បាប់ហ្នឹងវាជាគ្រោះថ្នាក់សម្រាប់តែបុគ្គលណាដែលគេចង់ធ្វើបាបតែប៉ុណ្ណឹងចំពោះទស្សនៈព្រះអង្គគ្រូដែរមើលឃើញយ៉ាងម៉េចដែរពីរឿងដូចថាអបាយមុខហើយដែលអកតិធម៌បង្កើតឡើងដោយច្បាប់ដោយប្រព័ន្ធហ្នឹងណារឿងអបាយមុខហ្នឹងហើយឯកពន្ធភាពហ្នឹងដែលគេមិនចាត់វិធានការដោយសារតែណាអរគុណទៀតណាតេតតឹមទៀតរបស់ខ្ញុំកណ្ដាយល់ទៀតណាហើយយើងនិយាយជារួមមកគឺដរាបណានៅតែមានការរំលោភបំពានទៅនឹងស្ថាប័នទាំង3គឺនីតិបញ្ញត្តិនីតិប្រណិប័តតុលាការហ្នឹងគឺដរាបនោះបើនិយាយថាប្រទេសយើងគ្មានទេនីតិរដ្ឋកណ្ដាគ្មានទេនីតិរដ្ឋព្រោះក្នុងរដ្ឋធម្មនុញ្ញចែងគឺស្ថាប័នកម្ពុជាទាំង3គឺមាននីតិបញ្ញត្តិនីតិប្រតិបត្តិនីតិតុលាការមានន័យថាខាងនយោបាយរដ្ឋត្រីខាងសភាខាងតុលាការគឺនៅដោយឡែកដោយឡែកពីគ្នាស្ថាប័នកាលណាបើស្ថាប័ននៅដាច់ដោយឡែកពីគ្នាមានឯករាជ្យភាពរៀងៗខ្លួនស្ថាប័ននោះគេហៅថាជាស្ថាប័នឯករាជ្យឬក៏ជាប្រទេសមួយដែលគោរពនៅនីតិរដ្ឋណានីតិរដ្ឋគឺបានសេចក្តីថាប្រជាពលរដ្ឋទាំងអស់គ្នាមិនថាតែអ្នកធំអ្នកមានអំណាចអ្នកមានលុយទេសូម្បីតែអ្នកក្រីក្រជីវករអ្នកស្រែចម្ការធម្មតាក៏ត្រូវតែរស់នៅក្រោមបន្ទាត់នៃច្បាប់ទាំងអស់គ្នាគោរពច្បាប់ទាំងអស់គ្នាបើនិយាយថាច្បាប់នឹងគឺឲ្យតម្លៃស្មើស្មើគ្នាដល់ប្រជាពលរដ្ឋនឹងហើយដោយឡែកប្រទេសខ្មែរយើងសព្វថ្ងៃមិនដូច្នោះទេគឺខាងនីតិចំណានីតិប្រណិប័តគឺនយោបាយរដ្ឋត្រីឬក៏រដ្ឋថៃបាលនឹងគឺរំលោភទៅស្ថាប័នរដ្ឋសភាប្រតិភិស្ថាប័នតុលាការលូកដៃគ្រប់ទីកន្លែងកណាកណាបើមានអធិពលលូកទៅគ្រប់កន្លែងក៏គោកាយគ្រប់ទីកន្លែងគ្រប់ស្ថាប័នបែបនេះគឺបើន័យថាវាមិនមានទេនីតិរដ្ឋកណាគ្មានច្បាប់ក្នុងការគោរពច្បាប់ឲ្យត្រឹមត្រូវទេហើយដល់ពេលកាលណាបើគ្មានការគោរពច្បាប់ត្រឹមត្រូវហើយវាមានអំពើពុករលួយកណាអំពើពុករលួយស៊ីជ្រៅយ៉ាងខ្លាំងទោះជាមានស្ថាប័នប្រឆាំងនឹងអំពើពុករលួយក៏ដោយស្ថាប័ននឹងគ្រាន់តែជាអង្គការមួយដើម្បីការពារទៅនឹងរបបប្រជាការការពារទៅនឹងអំពើនីតិរដ្ឋដែលស្ថិតនៅក្នុងរបបហ្នឹងកណាដែលមានមេដឹកនាំមេកាយនឹងតែងតែប្រព្រឹត្តល្មើសនៅច្បាប់នឹងជាងគេជាងឯងជាងប្រជាពលរដ្ឋសាមញ្ញធម្មតាទៅទៀតអញ្ចឹងគឺយើងនិយាយជារួមមកគឺបានន័យថា
ប្រទេសដែលវាគ្មានច្បាប់ទម្លាប់កណាគ្មាននីតិរដ្ឋមានតែនីតិមាត់គឺច្បាប់នៅនឹងមាត់របស់ប្រជាការបង្ហាញឬក៏បុគ្គលអ្នកថាប៉ុណ្ណឹងឯងច្បាប់ហ្នឹងគឺតុលាការហ្នឹងកាត់ទោសតែសម្ដេចក្រមព្រះតែមួយគត់ណាកាត់ទោសតែនឹងហើយមួយគត់ហ្នឹងគឺក្រមអធិពលដោយអកតិធម៌ទៀតគឺថាអត់មានកាត់ទោសអ្នកណាឬក៏កាត់ទោសអ្នកណាមួយទៀតដែរកណាខ្ញុំណាអត់ចាំរឿងហ្នឹងណារឿងតាក់ទងនឹងអក្សរាវិទ្យានភាពបានសេចក្តីថាគឺមានន័យថាកាលណាបើបុគ្គលនឹងមានអធិពលមានអំណាចទៅមានលុយទៅបុគ្គលនឹងរួចខ្លួនបានន័យថាអត់មានទោសទេកណាអត់មានទោសទេអញ្ចឹងប៉ុន្តែបុគ្គលណាដែលគេចង់ចាត់ការឬគេចង់កម្ចាត់ចេញពីក្នុងអង្គភាពឬក៏ពីស្ថាប័នឬក៏ពីគណៈបកពីគូប្រកួតរបស់ខ្លួនគឺគេយកច្បាប់ហ្នឹងយកច្បាប់ហ្នឹងមកប្រើដើម្បីអនុវត្តទៅលើបុគ្គលហ្នឹងអញ្ចឹងគឺបានស្គរថាច្បាប់ហ្នឹងគឺមានស្តង់ដារពីរដោយការជាបរិបទតែងតែទៅទិញគ្រប់មាត់គ្រប់បាត់ណាជារឿងសូមអរគុណចំពោះទស្សនៈព្រះអង្គគ្រូយើងបានវិភាសាពីរឿងអបាយមុខណាសូមអនុញ្ញាតរៀបរាប់ថ្មីម្ដងទៀតសម្រាប់ញាតិញោមដែលចូលមកថ្មីថ្មីគឺអបាយមុខហ្នឹងមាន4អដ្ឋិធុតៈគឺគេប្រលបែងស្រីចង់និយាយថាបិសាចតណ្ហានៃពួកអ្នកមានអំណាចហ្នឹងគឺយកស្ត្រីខ្មែរធ្វើជាលបែងបំរើតណ្ហារបស់ខ្លួនហើយសូរាធុតៈគឺគ្រឿងញៀនគ្រឿងសង្វឹងមានសូរានិងមេរ័យជាដើមដែលប្រភពទាំងអស់ហ្នឹងហើយជាអបាយមុខសម្រាប់ជាតិរបស់យើងធ្វើឲ្យជាតិរបស់យើងទៅជាអបាយប្រទេសចម្រើនពរសូមឲ្យញាតិញោមជ្រាបចឹងអបាយភូមិអបាយប្រទេសអបាយភូមិបានន័យថាភូមិកន្លែងដែលពោពេញទៅដោយអបាយមុខមិនចម្រើនទេជាភូមិដេរឆានជាកន្លែងរបស់សត្វដេរឆានជាកន្លែងនរកជាកន្លែងប្រេតនឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហៅថាអបាយភូមិហើយស្រុកយើងបើពោពេញដោយអបាយមុខហ្នឹងគឺជាកន្លែងដែលសដាយសបាយរបស់ពួកដេរឆានចម្រើនពរជាសង្គមដែលដឹកនាំដោយដេរឆានគ្មានច្បាប់ទលាប់ទេចឹងហើយមានអដ្ឋិធុតៈលបែងស្រីលបែងស្រាលបែងភ្នាល់ហើយនឹងបាបប្រមិតព្រះអង្គគ្រូចង់បង្ហាញសេចក្តីសូមឲ្យព្រះអង្គគ្រូបញ្ជាក់បន្តិចពីរឿងបាបប្រមិតមិត្តអាក្រក់ឥឡូវនេះចង់បង្ហាញពីរឿងឲ្យធំទូលាយត្រូវចំណងការទូតដែលថាខ្មែរយើងមានមិត្តមួយសំខាន់ណាស់រដ្ឋាភិបាលខ្មែរយើងនឹងចំណងការទូតគេនិយាយថាមិត្តម៉ឺនឆ្នាំម៉ឺនឆ្នាំមិត្តម៉ឺនឆ្នាំហ្នឹងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងហើយដែលលោកហ៊ុនសែនផ្ដល់ដូចថាសម្បទានសេដ្ឋកិច្ចសម្បទាននយោបាយផ្ដល់ស្អីស្អីគ្រប់បែបយ៉ាងដោយគ្មានលក្ខខណ្ឌដល់ទៅចិនដល់ទៅយួនព្រះអង្គគ្រូមើលឃើញថាចិនយួនសោះហ្នឹងជាបាបប្រមិត្តសម្រាប់ប្រទេសខ្មែរទេកណាហើយចំណុចណាខ្លះដែលយើងអាចទាញទាក់លហើយក៏ឃើញថាចិនយួនហ្នឹងជាបាបប្រមិត្តក្នុងវិស័យការទូតខ្មែរដែលខ្មែរយើងកំពុងតែចងភ្ជាប់ធ្វើឲ្យខ្មែរយើងវិនាសនឹងចំណុចណាខ្លះតាក់ល័យក៏អីខ្លះកណាសូរ៉ាប់នេះនិមន្តណាតទៅនឹងសម្ព័ន្ធភាពរវាងរដ្ឋាភិបាលកម្ពុជាសត្វថ្ងៃជាមួយនឹងប្រទេសយួនជាមួយនឹងប្រទេសចិននឹងបើយើងនិយាយមកឲ្យឆាប់យល់មកថាជាសម្ព័ន្ធមិត្តសម្ព័ន្ធមិត្តរបស់រដ្ឋាភិបាលប៉ុន្តែវាជាអមិត្តរបស់ប្រជាពលរដ្ឋខ្មែរបានសេចក្តីថារដ្ឋាភិបាលគេយកប្រទេសចិនប្រទេសយួននឹងគឺជារណបរបស់គេមិនថាជារនាំងដើម្បីការពារបិទបាំងនៅអំណាចការពារនៅអំណាចផ្ដាច់ការរបស់ខ្លួនការពារនៅកំហុសខុសឆ្គងរបស់ខ្លួនការពារនៅអំពើពុករលួយរបស់ខ្លួនគឺគេយក
ហើយយួនយកចិត្តនឹងឯងមកជាការមកជារនាំងសម្បិតដើម្បីបាំងបិទនៅអំពើអាក្រក់របស់ខ្លួនហើយវាជាអមិត្តរបស់ប្រជាពលរដ្ឋខ្មែរតែប្រជាពលរដ្ឋខ្មែរបានមានទស្សនៈវិស័យក៏ដូចជាមានអាការស្វែងយល់ឃើញច្បាស់ណាស់ថាការបើរដ្ឋថៃបាល់នឹងបន្តផ្សាយផ្គប់ជាមួយប្រទេសចិនប្រទេសយួនទៀតគឺរដ្ឋថៃបាល់ខ្មែរក៏ដូចប្រជាពលរដ្ឋខ្មែរនឹងឈានដល់រកភាពវិនិច្ឆ័យសកម្មបាត់បង់នៅធនធានធម្មជាតិបាត់បង់នៅទឹកដីបាត់បង់នៅសេដ្ឋកិច្ចជាតិដ៏សំខាន់សម្រាប់ប្រទេសកម្ពុជាផងដែរដោយសារការផ្សាយផ្គប់នៅអមិត្តដែលប្រជាពលរដ្ឋលើឃើញថាវាមិនគួរតែបន្តឲ្យកើតមានទៀតចំពោះប្រជាពលរដ្ឋខ្មែរណាហើយតក្កល័យកណាខ្លះដែលបង្ហាញថាចិនយួននឹងជាបាបប្រមិតសម្រាប់ជាតិយើងឬក៏អមិត្តសម្រាប់ប្រជាពលរដ្ឋខ្មែរយើងកណាគឺសូមជម្រាបជូនដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តកំពុងតាមដានដំណាញសង្គមទាំងអស់គ្នាបានជឿថាដែលយើងទាំងអស់គ្នាក្នុងនាមប្រជាពលរដ្ឋដែលយើងធ្វើការសិក្សាក៏ដូចជាស្វែងយល់តាមរយៈប្រវត្តិសាស្ត្រក៏ដូចជាឯកសារតកតាំងជាច្រើនបានមកសល់ពាសពេញពិភពលោកនឹងដែលភាគច្រើនប្រទេសដូចជាប្រទេសចិនពេកាំងនឹងទៅសាយគប់នៅប្រទេសណាគឺប្រទេសនោះគឺតែងតែគាត់ថាដល់នៅភាពវិនិច្ឆ័យអន្តរាយហើយជាពិសេសគឺប្រទេសនោះគឺតែងតែចម្ពាក់លុយចិនណាតែងតែចម្ពាក់បំណុលចិនវាន់កដោយថ្មីថ្មីនឹងគឺណាក្រោយពីប្រទេសផ្សេងផ្សេងពិភពលោកនោះគឺមានប្រទេសមួយទៀតគឺក្នុងថ្មីថ្មីនោះគឺប្រទេសអ៊ុយកង់ដាប្រទេសអ៊ុយកង់ដានឹងគឺកំពុងតែវាន់កនៅបំណុលរបស់ចិនដែលហើយចម្ពាក់ចិននឹងដូចជាប្រមាណជា3000លានដុល្លារទេទៀតមិនដល់ខ្មែរយើងទេខ្មែរយើងចម្ពាក់ចិនប្រហែលជា4000លានដុល្លារហើយឥឡូវហ្នឹងគឺប្រទេសអ៊ុយកង់ដានឹងកំពុងតែវាន់កហើយរលួយសងចិនបានហើយបើកាលណារលួយសងចិនមិនបានទេគឺចិនយកទាំងការទាំងដើមទាំងទីបញ្ចប់ត្រូវតែកាត់ទឹកដីណាមួយឲ្យទៅប្រទេសចិនគ្រប់គ្រងណាហើយយើងដឹងហើយថាការដែលយើងមើលកលេចមើលប្រទេសមួយចំនួនដែលកំពុងរងគ្រោះដោយការផ្សាយផ្គប់ជាមួយចិនហ្នឹងគឺចិនទាញយកផលប្រយោជន៍កាន់តាំងពីរ៉ែប្រេងកាតរ៉ែស៊ុងថ្មរ៉ែអ្វីផ្សេងផ្សេងដែលមានតម្លៃហ្នឹងគឺដឹកជញ្ជូនយកទៅស្រុកចិនណាហើយអញ្ចឹងបើចិនខ្ជាក់មកវិញចិនជប់ផ្សាយផ្គប់មកវិញគឺប្រទេសហ្នឹងខ្សោះអស់ដូចជាប្រទេសភូមាជាដើមពិតមែនតែធនធានធម្មជាតិប្រៃឈើរបស់ភូមាមិនបាត់បង់មែនប៉ុន្តែអារ៉ាម៉េតេរីលវត្ថុធាតុដើមនៅក្រោមដីនេះគឺបើកខុសអស់ណាបើកខុសអស់យ៉ាងណាមិញស្រុកខ្មែរយើងក៏អញ្ចឹងដែរទៅថ្ងៃអនាគតដល់ខ្លីខាងមុខនេះយើងនឹងជួបហានិភ័យប្រឈមជាមួយនឹងបំណុលវាន់ករបស់ចិនជាមុខខានឡើយណាអរគុណចំពោះការបកស្រាយរបស់ព្រះអង្គគ្រូខ្ញុំកណាក៏មើលឃើញចំណុចខ្លះដែរតាក់ទងរឿងតំណាក់តំណងចិនឬក៏យើងហៅថាមិត្តភាពការទូតរវាងចិនហើយនឹងយួនវត្តសំទោសមិត្តភាពចិនជាមួយនឹងខ្មែរវត្តភាពយួនជាមួយនឹងខ្មែរដែលរដ្ឋាភិបាលបច្ចុប្បន្ននេះសត្វតែអួតថាជាមិត្តភាពម៉ឺនឆ្នាំចុំបញ្ជាក់ថាលក្ខណៈមិត្តកល្យាណមិត្តគឺដាក់ទានឲ្យទានដល់យើងជាទានសប្បុរសចម្រើនពរនឹងតាមផ្លូវទស្សនៈពុទ្ធសាសនាធម្មតាសប្បុរសគឺឲ្យរបស់ដែលល្អឲ្យរបស់ដែលត្រឹមត្រូវឲ្យมันបំផ្លាញសុខភាពมันបំផ្លាញយើងទេគឺសប្បុរសមានលក្ខណៈចែករំលែកធម្មទាន
ដើម្បីគោរពគោលការណ៍សិទ្ធិមនុស្សគោរពជីវិតរបស់យើងចំណែកបកគលអសពរោះដែលទុកថាជាបាបប្រមិត្តនោះបើយើងមើលក្នុងរូបភាពបច្ចុប្បន្នហ្នឹងគឺបកគលអបាបប្រមិត្តហ្នឹងគឺតែងនាំយើងឲ្យទៅសេពគ្រឿងញៀនគ្រឿងស្រវឹងជាដើមតែងនាំយើងឲ្យទៅប្រព្រឹត្តខុសក្នុងធម៌គឺថាឲ្យអសពរោះសទានហ្នឹងអសពរោះសទានហ្នឹងឧទាហរណ៍ថាម៉េចថាឲ្យយើងទៅលេងលបែងអបាយជាមុខណាឲ្យយើងទៅលេងលបែងអបាយជាមុខមានលេងលបែងស្រីជាដើមលបែងស្រាជាដើមលបែងភ្នាល់ជាដើមគ្រឿងញៀនគ្រឿងស្រវឹងហ្នឹងអញ្ចឹងហើយនេះហើយយើងហៅថាលក្ខណៈបាបប្រមិត្តដោយឡែកដែលចិនយួនយើងអាចទាញតលហីកថាជាបាបប្រមិត្តសម្រាប់ជាតិរបស់យើងនោះគឺចិនយួនមកធ្វើបាបប្រជាជាតិរបស់យើងឧទាហរណ៍សម័យខ្មែរក្រហមដែលមានការកាប់សម្លាប់ប្រជាប្រដ្ឋខ្មែរយើងគឺតាក់តងជាមួយនឹងចិនហើយនឹងយួននេះហ្នឹងហើយជាបាបប្រមិត្តហើយជំនួយចិនជំនួយយួនបច្ចុប្បន្ននេះគឺបាទมันបានគោរពគោលការណ៍ប្រជាធិបតេយ្យទេมันបានគោរពគោលការណ៍សិទ្ធិមនុស្សទេចង់និយាយថារដ្ឋាភិបាលគេសរសើរថាយួនចិនឲ្យជំនួយមកខ្មែរយើងហ្នឹងគឺថាខ្មែរយកមកធ្វើស្អីក៏ដោយគឺចិនគេអត់រវល់ទេអញ្ចឹងអាហ្នឹងឯងលក្ខណៈបាបប្រមិត្តហ្នឹងគឺឲ្យអញ្ចឹងបានន័យថាឲ្យហ្នឹងឲ្យយើងស្លាប់ឲ្យយើងស្លាប់គុណធម៌ឲ្យយើងសម្លឹងគណៈឲ្យសម្លឹងផលប្រយោជន៍ផ្សេងណាឲ្យសម្លឹងផលប្រយោជន៍ណាដូចបីឲ្យទៅយកមកប្រិតអង្គើឧក្រិតកម្មអីអីពុកអលួយក៏យ៉ាងម៉េចក៏ដោយក៏ចិនអត់គិតដែរចំណែកបាបកល្យាណមិត្តគឺគេឲ្យជំនួយដល់យើងគឺគេទៀមទានលក្ខខណ្ឌប្រជាធិបតេយ្យលក្ខខណ្ឌសេរីភាពលក្ខខណ្ឌសិទ្ធិមនុស្សជាដើមឧទាហរណ៍ថាដោយជាសហភាពអឺរ៉ុបអញ្ចឹងគេចង់ឲ្យជំនួយទៅខ្មែរយើងឲ្យមានខ្មែរយើងនឹងគោរពប្រជាធិបតេយ្យឲ្យមានខ្មែរយើងនឹងគោរពសិទ្ធិមនុស្សគោរពឆន្ទៈរបស់ប្រជាប្រដ្ឋអីជាដើមនេះហើយជាលក្ខណៈសប្បុរសលក្ខណៈកល្យាណមិត្តហើយមានរឿងជាច្រើនទៀតដែលគេបំផ្លិចបំផ្លាញយើងឧទាហរណ៍គាត់ណឲ្យតែរឿងតំណែងជួញដូរអីហ្នឹងការរកស៊ីជាមួយគ្នាហ្នឹងគឺសត្វតែជាគ្រឿងញៀនសត្វតែជាគ្រឿងពុលសត្វតែជាតិគីមីទាំងអស់យើងមើលតំណែងចិនតំណែងយួនហ្នឹងគឺពោពេញដោយគ្រឿងញៀនពោពេញដោយគ្រឿងពុលគេហៅជាតិគីមីពុលអាជាតិគីមីពុលហ្នឹងគឺយកមកលក់ឲ្យយើងហើយធ្វើឲ្យយើងខូចសុខភាពធ្វើឲ្យយើងវិនិច្ឆ័យហិនហោចទៀតអាហ្នឹងឯងបើយើងនិយាយពីរឿងការរកស៊ីតាមផ្លូវធម៌របស់ព្រះអង្គហ្នឹងអារកស៊ីមានដាក់គ្រឿងសវឹងហើយនឹងដាក់គ្រឿងពុលក្នុងហ្នឹងឆ្នាំពុលហ្នឹងអាហ្នឹងគឺគឺមិច្ឆាអាជីវៈការចិញ្ចឹមជីវិតមិនត្រូវតាមធម៌សម្មាជីវៈការចិញ្ចឹមជីវិតសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវតាមធម៌ហ្នឹងគឺมันជួញដូរគ្រឿងសវឹងมันជួញដូរគ្រឿងញៀនมันជួញដូរឆ្នាំពុលជាដើមឥឡូវនេះអាហារឆ្នាំពុលទាំងឡាយគឺសុទ្ធតែចូលមកតាមរយៈចិនតាមរយៈតំណែងរបស់យួនចូលមកស្រុកខ្មែរយើងហ្នឹងហើយឲ្យខ្មែរយើងស៊ីទៅពុលគ្រប់ផ្នែកទាំងអស់នេះជាការមើលឃើញដោយរបស់ខ្ញុំកណាអញ្ចឹងយើងបានផ្សាយមកក៏មានរយៈពេលយូរក្រែដែរហើយខ្ញុំកណាសូមសរុបសេចក្តីពីខាងដើមបន្តិចវិញដើម្បីបញ្ជាក់ឲ្យញាតិញោមច្បាស់លាស់ថាថ្ងៃនេះយើងជជែកអំពីរឿងអបាយមុខអបាយមុខនឹងជាប្រធានឬក៏ជាប្រភពនៃសេចក្តីវិនិច្ឆ័យហើយដែលប្រធានប្រភពនៃសេចក្តីវិនិច្ឆ័យនឹងកើតចេញពីរបបផ្ដាច់ការហើយរឿងអកតិធម៌
អគតិធម៌ដែលដោយសារតែរបបផ្ដាច់ការនឹងហើយដែលតុលាការអគតិធម៌តុលាការមិនឯករាជ្យណាដោយសារតែឥទ្ធិពលនយោបាយរបស់បរោះខ្លាំងលោកហ៊ុនសែននឹងហើយដែលតុលាការមិនឯករាជ្យតុលាការមិនយុត្តិធម៌តុលាការអគតិដែលខុសនឹងធម៌របស់សពរោះមានប្រសមាសម្ពុទ្ធជាដើមចំពោះរឿងអគតិធម៌នៅក្នុងប្រព័ន្ធតុលាការហ្នឹងតើព្រះអង្គគ្រូមើលឃើញដែលថាគេប្រើប្រាស់ប្រព័ន្ធតុលាការក្នុងរូបភាពអគតិធម៌ដើម្បីបំផ្លាញសិលធម៌បំផ្លាញច្បាប់បំផ្លាញដែលថាគូប្រកួតក្នុងឆាកនយោបាយហ្នឹងក្នុងចំណុចណាខ្លះគណៈសូមព្រះអង្គគ្រូតេតៀកលើកឧទាហរណ៍ទាញតវ៉ៃកមួយមើលគណៈគណៈពាក់ព័ន្ធទៅនឹងអំពើអយុត្តិធម៌ក្នុងសង្គមខ្មែរយើងនឹងមានច្រើនណាមានច្រើនប្រភេទមែនទែនហើយអយុត្តិធម៌ដល់ខ្លាំងលើសលប់ដែលប្រជាពលរដ្ឋមិនអាចទទួលបាននោះគឺអយុត្តិធម៌ទៅលើការរំលោភបំពានសិទ្ធិមនុស្សកណាសិទ្ធិមនុស្សជាមូលដ្ឋានជាពិសេសរំលោភទៅនឹងសិទ្ធិកម្មកររំលោភទៅលើសិទ្ធិស្ត្រីសិទ្ធិនារីហើយជាពិសេសក្នុងកាលពីអំឡុងពេលឆ្នាំ2017ហ្នឹងគឺបានរំលោភសិទ្ធិមនុស្សដល់ធ្ងន់ធ្ងរហើយបានគេថារំលាយគណៈបកប្រឆាំងដល់មានឥទ្ធិពលនៅក្នុងប្រជាណាចក្រកម្ពុជាដែលប្រជាពលរដ្ឋទូទាំងប្រទេសហ្នឹងគឺមានការស្អប់ខ្ពើមគឺមានការចិនច្អន់លឿនណាយមែនទែនទៅនឹងរបបដឹកនាំសប្តាហ៍នេះដែលតែងតែប្រព្រឹត្តនៅអំពើអយុត្តិធម៌ក្នុងសង្គមគ្រប់បែបគ្រប់យ៉ាងហើយมันបានប្រមើលមើលឲ្យបានគ្រប់ជ្រុងជ្រោយទេតទៅនឹងអាមន្ត្រីអមយថោងរបស់ខ្លួននៅតាមបណ្ដាខេត្តខណ្ឌមួយចំនួននៅជុំវិញរាជធានីភ្នំពេញបានប្រព្រឹត្តរំលោភបំពានទៅនឹងច្បាប់យ៉ាងណានៅតាមទីកន្លែងនីមួយមួយជាពិសេសរំលោភបំពានទៅលើសិទ្ធិរំលោភឋានសិទ្ធិដីធ្លីរបស់ប្រជាពលរដ្ឋបានរំលោភយកដីរបស់គាត់គ្រាន់តែជាដីសម្រាប់កម្មសិទ្ធិរស់នៅដីសម្រាប់ប្រកបដំណាំកសិកម្មរបស់គាត់នោះក៏រំលោភយកទៅជាកម្មសិទ្ធិរបស់ខ្លួនជាផលប្រយោជន៍ផ្ទាល់ខ្លួននេះហើយគឺបានសេចក្តីថាសង្គមដែលមានអំពើអយុត្តិធម៌កាលណាបើសង្គមនៅមួយមានអំពើអយុត្តិធម៌កើតឡើងហើយធ្វើឲ្យប្រជាពលរដ្ឋនឹងរស់នៅមិនបានសុខទេរស់នៅក្តៅក្រហាយហើយប្រជាពលរដ្ឋនឹងរស់នៅរងដោយអំពើអយុត្តិធម៌នឹងជាពិសេសគឺវេទនាមែនទែនហើយជាពិសេសគឺមានប្រជាជនក្រីក្រនឹងកើតឡើងជាលំដាប់ដោយសារការប្រព្រឹត្តនៅអំពើអយុត្តិធម៌ក្នុងសង្គមដែលយើងទាំងអស់គ្នានឹងមានការស្អប់ពើមដល់ប្រៃលែងណាសូមជួយរំលឹកប៉ុណ្ណឹងទៀតណាសូមអរគុណចំពោះព្រះអង្គគ្រូដែលបង្ហាញពីរឿងអយុត្តិធម៌ហើយអយុត្តិធម៌កើតមានព្រោះតែអគតិធម៌អគតិធម៌កើតមានគឺកើតនៅក្នុងប្រព័ន្ធតុលាការហើយប្រព័ន្ធតុលាការនេះវាអត់ឯករាជ្យវាអគតិធម៌ដោយសារតែរបបផ្ដាច់ការគឺឥទ្ធិពលនយោបាយនៃបរោះខ្លាំងលោកហ៊ុនសែននឹងឯងខ្ញុំកណាសូមទាញតក្លៃកចំណុចរសើប2 3ចំណុចហើយរឿងទាំងអស់នេះមិនមែនជារឿងអាកំបាំងទេសម្រាប់ញាតិញោមបករណាដែលកំពុងតែតាមដានការផ្សាយស្ដាប់នេះឱកាសនេះឧទាហរណ៍ដូចជាករណីសម្លាប់លោកមនិតកែមលីសម្លាប់លោកមនិតកែមលីអានឹងជារឿងអយុត្តិធម៌ហើយដែលតុលាការមិនអាចរកឃើញផុសតាងនៃការសម្លាប់ហើយអ្នកដែលមិនអនុញ្ញាតឲ្យស្រាវជ្រាវរឿងមនុស្សកែមលីគឺដោយសារតែអំណាចផ្ដាច់ការនៅកម្ពុជាដែលរៀបចំដោយលោកហ៊ុនសែននឹងឯងដែលបិទច្រកឲ្យមានការស៊ើបអង្កេត
ហើយចេះតែនិយាយថាមិនទាន់បាត់ទេសំណុំរឿងលោកជាវិជាមិនទាន់បាត់ទេសំណុំរឿងលោកកែមលីមិនទាន់បាត់ទេសំណុំរឿងលោកឈុតវុធីមិនទាន់បាត់ទេសំណុំរឿងព្រះអង្គគ្រូសង្ឃព្រះអង្គគ្រូបឋមវិបស្សនាសំបុណ្យធឿនហើយសំណុំរឿងផ្សេងផ្សេងទៀតដែលឧក្រិដ្ឋកម្មដែលកើតមានហើយវាជារឿងអយុត្តិធម៌ធំបំផុតមានការសម្លាប់ជាប្រព័ន្ធដោយសារតែប្រព័ន្ធឬថានីតិបញ្ញត្តិនឹងវាមិនឯករាជ្យតុលាការវាមិនឯករាជ្យហើយដែលបុគ្គលអ្នកមានអំណាចនឹងជាអធិពលប្រើប្រាស់អំណាចរបស់ខ្លួនទៅគ្រប់សង្កត់ធ្វើឲ្យតុលាការនឹងជាតុលាការអកតិតុលាការអាយ៉ងតុលាការដែលជាកូនចិញ្ចឹមរបស់បុគ្គលអ្នកមានអំណាចនេះហើយជាសង្គមក្នុងរបបផ្ដាច់ការដែលយើងកើតមាននេះមានរឿងច្រើនតតទៀតដែលព្រះអង្គគ្រូបានលើកឡើងមិញករណីចំនួនដីធ្លីទាំងឡាយដែលកើតមានហើយអយុត្តិធម៌អកតិធម៌នៅក្នុងប្រព័ន្ធតុលាការនឹងមានរឿងច្រើនណាស់ហើយការសម្លាប់ការស្លាប់តាមបែបគ្រោះថ្នាក់ចរាចរណ៍ដូចជាលោកបុករត់បណ្ឌិតបុករត់មានលោកស្អីជាមយាបដែលថាបុកគេស្លាប់ហើយអត់ទទួលខុសត្រូវផ្លូវច្បាប់ទេគាត់នៅបងលួយបន្តិចតួចហើយករណីស្លាប់ជាហោហែមកគឺថាមានការសម្រុះសម្រួលគឺជារឿងឧក្រិដ្ឋកម្មជារឿងស្លាប់មិនប្រក្រតីដោយសារតែគ្រឿងញៀនគ្រឿងស្រវឹងដោយសារតែអំពើអបាយមុខដោយសារតែប្រព័ន្ធដឹកនាំមួយដែលក្រុមអំណាចផ្ដាច់ការគ្រួសារបពួកនឹងចឹងបុគ្គលអ្នកមានអំណាចនឹងធ្វើភ្ជុះភ្លៀងហើយករណីរឿងចំនួនដីធ្លីនៅបរិយកិលាចំនួនដីធ្លីនៅដែលតំបន់សម្បុកចាបចំនួនដីធ្លីនៅកន្លែងបឹងកក់ចំនួនដីធ្លីនៅខេត្តកាជេះចំនួនដីធ្លីនៅខេត្តប្រសិយអនុគឺសុទ្ធតែជាមានអំពើហិង្សាហើយដែលមិនមានការដាក់ទោសទណ្ឌទេហើយការវាយតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិថ្មីថ្មីនេះនៅមុខរដ្ឋសភាហើយការចាប់លោកកឹមសខាកាត់ទោសអាហ្នឹងឯងសុទ្ធតែជារឿងអកតិធម៌អយុត្តិធម៌នៅក្នុងប្រព័ន្ធតុលាការហើយទាំងអស់ហ្នឹងវាមានប្រភពកើតចេញពីអំណាចផ្ដាច់ការដែលរបស់លោកហ៊ុនសែននឹងឯងអញ្ចឹងខ្ញុំកណាសង្ឃឹមថាការពិភាក្សារបស់យើងនៅក្នុងថ្ងៃនេះយើងអត់អាចនិយាយឲ្យអស់បានទេក្នុងរយៈពេលប្រមាណ1ម៉ោងនេះគឺថារឿងឧក្រិដ្ឋកម្មជាណាស់អបាយមុខជាណាស់រយៈពេលការដឹកនាំរបស់លោកហ៊ុនសែនតាំងពីដើមរហូតដល់ឥឡូវនេះបើយើងគិតពីរឿងអបាយមុខហ្នឹងគឺសូម្បីតែកវីដែលមានសម្ដីថ្មីមាត់ចាចងក្រងយ៉ាងណាក៏មិនអាចអស់សេចក្តីបានដែររបាយការណ៍ហ្នឹងគឺនៅរាប់ពាន់ទំព័រអញ្ចឹងយើងសង្ឃឹមថាយើងមិនអាចនិយាយបោះទេយើងគាត់សួរបងតិចតិចទេសួរបងគ្រូមកសនួយថាកុំឲ្យថានេះសូមសួរបងគ្រូមកសនួយថាតើយើងមានវិធានការអីដើម្បីបំបត្តិនៅអំពើអយុត្តិធម៌ក្នុងសង្គមបានណាកណាខ្ញុំកណាយល់ឃើញថាបើសង្គមយើងវានៅតែមានរបបផ្ដាច់ការដូចបច្ចុប្បន្ននេះគឺថាអយុត្តិធម៌អកតិធម៌អបាយមុខនៅតែកើតមានជាបន្តបន្ទាប់អញ្ចឹងមធ្យោបាយតែមួយគត់ដែលយើងមើលគំរូនៅសហភាពអឺរ៉ុបនេះគឺគេផ្លាស់ប្ដូរមេដឹកនាំមេដឹកនាំត្រូវតែមានការទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មនានាការរំលោភបំពាននានាហើយបើគ្រាន់តែដូចថារឿងដែលកើតមានហ្នឹងគឺមេដឹកនាំត្រូវទទួលខុសត្រូវអញ្ចឹងហើយដោយសារអីដោយសារសង្គមគេគឺនីតិរដ្ឋគេផ្លាស់ប្ដូរច្បាប់គេមានអំណាច
ប្រព័ន្ធយុត្តិធម៌របស់គេមានអំណាចហើយប៉ូលីសទាហានគឺគេគោរពច្បាប់ប៉ូលីសទាហានគឺគេមិនគោរពបុគ្គលផ្ដាច់ការទេគេគោរពមេដឹកនាំក៏ប៉ុន្តែបើមេដឹកនាំធ្វើខុសគឺមិនគោរពមេដឹកនាំទេគឺគេគោរពស្ថាប័នគេគោរពតួនាទីរបស់មេដឹកនាំប៉ុន្តែគេមិនគោរពបុគ្គលដែលធ្វើខុសទេឧទាហរណ៍ដូចយើងថាពេលណាប្រសងក្រុងស្បង់អាហ្នឹងគឺគេគោរពប្រសងដោយហើយយើងជាប្រសងអញ្ចឹងយើងក្រុងស្បង់គោរពប្រសងក៏ប៉ុន្តែដល់ពេលការធ្វើខុសអាហ្នឹងខុសហើយត្រូវត្រូវបែងចែកដាច់ពីគ្នាអញ្ចឹងមេដឹកនាំក្នុងតួនាទីនាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីបើសិនជាធ្វើខុសអាហ្នឹងគេអត់ការពារបុគ្គលដែលធ្វើខុសហ្នឹងទេអញ្ចឹងគឺខ្ញុំកណាយល់ឃើញថាឧក្រិដ្ឋកម្មអបាយមុខដែលកើតមានហ្នឹងគឺដោយសារតែរបបផ្ដាច់ការណាយបើយើងផ្លាស់ប្ដូររបបផ្ដាច់ការផ្លាស់ប្ដូរមេដឹកនាំយើងដឹកនាំស្រុកយើងឲ្យទៅជានីតិរដ្ឋប្រជាធិបតេយ្យទៅគឺថាយុត្តិធម៌ក៏កើតមានអំពើអបាយមុខផ្សេងផ្សេងឧក្រិដ្ឋកម្មនឹងត្រូវលុបបំបត្តិបានណាសូមឆ្លើយសង្ខេបប៉ុណ្ណឹងកណាណាទទួលគ្លីមួយទៀតទៀតសួរថាតើអាចមានទេចលនាបដិវត្តកើតឡើងក្រោយពីសហភាពអឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធចំពោះកម្ពុជាខ្ញុំកណាសូមអរប្រគុណខ្ញុំណានឹកឃើញថារបបខ្មែរក្រហមគ្រប់គ្រងដោយយួនដោយចិនក៏ប៉ុន្តែខ្មែរក្រហមដែលបញ្ជូនស្បៀងទៅឲ្យយួនឲ្យចិនឲ្យធ្វើស្រែធ្វើស្រូវបានច្រើនណាស់ស្រែស្រូវទាំងអស់ហ្នឹងគឺត្រូវយកទៅឲ្យចិញ្ចឹមសេដ្ឋកិច្ចចិនណោះរហូតដល់ពេលប្រជាប្រដ្ឋអត់បាយកាហាយទឹកទៅជារឿងការស្លាប់រង្គាលនៅក្នុងរបបខ្មែរក្រហមហ្នឹងអញ្ចឹងអារបបអ្នកដែលបញ្ចប់ជួយបញ្ចប់របបខ្មែរក្រហមហ្នឹងគឺចិនហើយនឹងយួនអញ្ចឹងអ្នកណាអ្នកបង្កើតគឺបង្កើតគ្រប់គ្រងគឺចិនហើយយួនបង្កើតរបបខ្មែរក្រហមហ្នឹងប៉ុន្តែនៅពេលណាដែលរបបខ្មែរក្រហមហ្នឹងអស់ប្រជាប្រិយភាពជាមួយនឹងប្រជាប្រដ្ឋខ្មែរសហគមន៍អន្តរជាតិហើយគឺរបបចិនយួនហ្នឹងគេបញ្ចប់របបខ្មែរក្រហមហ្នឹងយ៉ាងណាមិញអ្នកដែលគ្រប់គ្រងរបបលោកហ៊ុនសែនបច្ចុប្បន្ននេះគឺចិនហើយនឹងយួនអញ្ចឹងបើសិនជាសម័យពេលណាមួយចិនហើយនឹងយួនលោកហ៊ុនសែនអស់ប្រជាប្រិយភាពកាន់តែខ្លាំងទៅជាមួយចិនជាមួយយួនហ្នឹងគឺអ្នកដែលជួយបញ្ចប់គឺចិនហើយនឹងយួនជួយបញ្ចប់របបលោកហ៊ុនសែននឹងដែរព្រោះអីព្រោះខ្ញុំកណាមើលឃើញថាបើសិនជាអន្តរជាតិសហភាពអឺរ៉ុបគេកាត់ជំនួយកាត់ផ្ដាច់ការអនុគ្រោះពន្ធសហរដ្ឋអាមេរិកកាត់ផ្ដាច់ GSP ទៅប្រជារដ្ឋនឹងធ្លាក់ខ្លួនក្រនឹងធ្លាក់ខ្លួនក្រជាពាក់បំណុលគេម្ល៉េះហើយគឺការដែលងើបតវ៉ាទាមទារសិទ្ធិសេរីភាពរបស់ខ្លួនហើយដល់ងើបតវ៉ាទាមទារសិទ្ធិសេរីភាពរបស់ខ្លួនរបបលោកហ៊ុនសែនដែលជារបបផ្ដាច់ការពិតហើយនឹងបក្រាបការដែលបក្រាបនឹងហើយដែលលោកហ៊ុនសែនអស់ប្រជាប្រិយភាពលោកហ៊ុនសែនបើមិនបក្រាបចលនាប្រជាប្រដ្ឋនឹងបះបោកាន់តែខ្លាំងហើយបើបក្រាបអស់ប្រជាប្រិយភាពហើយបើអស់ប្រជាប្រិយភាពពេលនោះហើយដែលយួនចិនគេពិចារណាមើលថាគេនឹងត្រូវដកលោកហ៊ុនសែនឬក៏គេមិនចប់របបលោកហ៊ុនសែនគេលើកបកគលណាមួយបន្តទៀតហើយយួនហើយចិនគេអាចនឹងមានគុណសម្រាប់ប្រជាប្រដ្ឋខ្មែរគេអាចយកឱកាសនឹងយកឬហៅយកគុណសម្បត្តិគុណអំណាចពីមេដឹកនាំណាមួយដែលគេលើកបន្តទៀតនេះជាការមើលឃើញរបស់ខ្ញុំកណាសាងគុណលៀងទោសកណាណាអរគុណណាស់ហើយខ្ញុំកណាក៏អស់ស្រ័យបញ្ហាកម្មល្អណា
កណាអញ្ចឹងហើយខ្ញុំកណាសូមសង្ខេបបន្តិចអាតកតងនឹងកណាថាផ្ដល់ជាដំណោះស្រាយក៏ដូចជាប្រគេនទៅលើនឹងសំដុំវិញចុងក្រោយគេនេះគឺកណាថាកណាថាជាការទុតិយការព្យាកររបស់ព្រះអង្គគ្រូក៏ដូចជាខ្ញុំកណាថាចលនាបដិវត្តនឹងកើតមានណាក្រោយពី EU ក៏ដូចជាសហរដ្ឋអាមេរិកបានផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធកណាបានប្រព័ន្ធអនុគ្រោះពន្ធហ្នឹងគឺមានកត្តា7យ៉ាងមានកត្តា7ទី1គឺបានន័យថាមេដឹកនាំដោយសារថាមេដឹកនាំហ្នឹងវាផ្ដាច់ការស្រុកយើងផ្ដាច់ការញៀនអំណាចចរន្តពិភពលោកក៏វាដើរដល់ចំណុចហ្នឹងដែរហើយទី2គឺវិសមភាពសង្គមបានន័យថាវាកំលៀតពីអ្នកមាននិងអ្នកក្រនិងបានន័យថាពីទីក្រុងនិងជនបទហ្នឹងវាឆ្ងាយពេកណាហើយទី3គឺស្ថានភាពរំលោភសិទ្ធិមនុស្សនៅសិទ្ធិកម្មករសិទ្ធិលំនៅឋានសិទ្ធិរស់រានមានជីវិតសិទ្ធិនារីអីជាដើមឡាក់ឡាក់ហ្នឹងណាហើយទី4គឺអត្រានៃអំពើពុករលួយណាអត្រានៃអំពើពុករលួយហ្នឹងគឺវាមានកម្រិតខ្ពស់ហើយទី5អត្រាអត់ការងារធ្វើណាអត្រាអត់ការងារធ្វើកាន់តែច្រើនហើយទី6គឺរដ្ឋថៃបាលធ្វើអ្វីអ្វីគឺពុំបានសិក្សាពីតម្រូវការបានន័យថាពីការចង់បានរបស់ប្រជាពលរដ្ឋយើងក៏ដូចជាកង្វះខាតរបស់ប្រជាពលរដ្ឋហើយទី7គឺតនកម្មសេដ្ឋកិច្ចពីអន្តរជាតិក៏ណាឬក៏គេដកប្រព័ន្ធអនុគ្រោះពន្ធពីសំណាក់អឺរ៉ុបនិងសហរដ្ឋអាមេរិកណាកត្តាទាំង7ហ្នឹងដែលអាចឲ្យមានចលនាក៏ដូចជាការបះបោដូចជាអំពើហិង្សាកើតឡើងដើម្បីសូមមិនជំរុញឲ្យរដ្ឋាភិបាលបង្ក្រប់កិច្ចហ្នឹងចុះចេញពីអំណាចកណាចុះចេញពីអំណាចខ្ញុំចូលរួមប៉ុណ្្នឹងទៀតសូមអរគុណចំពោះព្រះអង្គគ្រូដែលបានចំណាយពេលវេលាចូលរួមពិភាក្សាចែករំលែកធ្វើវិភាគកទានដល់សង្គមជាតិរបស់យើងហើយពេលវេលាឥឡូវនេះគឺម៉ោង12ហើយ12:21នាទីយើងពិភាក្សាមកប្រហែលជាជាង1ម៉ោងហើយកណាអញ្ចឹងខ្ញុំកណាសូមបញ្ចប់តែប៉ុណ្នេះហើយហើយមុននឹងបញ្ចប់សូមគោរពថ្វាយបង្គំអរគុណចំពោះបករណាញោមញាតិទាំងអស់ដែលកំពុងតែតាមដានការផ្សាយនេះឱកាសនេះហើយឆ្លៀតឱកាសចុងក្រោយនេះគឺសូមមេត្តាជួយចែកដំណែកដល់ការវិភាគរបស់ខ្ញុំកណាអាត្មាភាពហើយជួយឲ្យយោបល់ដល់ជាខមមិនមកហើយខ្ញុំកណាអាត្មានឹងមើលយោបល់ខមមិនរបស់ញាតិញោមអញឆ្លើយតបតាមការគួរវិញហើយសូមជម្រាបថាអាត្មាបានឆ្លៀតឱកាសនៅក្នុងវត្តធម្មរាំងសីនេះនឹងធ្វើបុណ្យផ្កាសង្គ្រោះជាតិមួយសម្រាប់ជួយឧបត្ថម្ភដល់អ្នកប្រជាធិបតេយ្យតាមរយៈគណៈបកសង្គ្រោះជាតិមានការធ្វើមេតិភូមិនិវត្តរបស់លោកប្រធានស្ដីទីសមនឹងស៊ីនឹងជាដើមហើយដែលបុណ្យផ្កានោះគឺនៅថ្ងៃទី24ខែ3ឆ្នាំ2019វេលារសៀលគឺម៉ោង12សំទុះម៉ោង14រហូតដល់ម៉ោង17ណាអញ្ចឹងឥឡូវនេះក៏អរគុណដែរញាតិញោមបានចូលបុណ្យខ្លះហើយចំនួនពោបាន2-300នៅក្នុងដៃហើយអញ្ចឹងសូមអរគុណសូមឲ្យញាតិញោមដែលបានទទួលដំណឹងនេះហើយអាចផ្ញើសារឬក៏ចូលរួមតាមមធ្យោបាយផ្សេងផ្សេងក៏សូមអញ្ជើញចូលរួមដើម្បីរួមចំណែកញាតិញោមរបៀបចូលរួមនឹងយើងមានច្រើនណាស់ចូលរួមលើកទឹកចិត្តចូលរួមផ្ដល់ថវិកាខ្លះហើយចូលរួមនិយាយចូលរួមបញ្ចេញទស្សនៈគំនិតចូលរួម
គ្រប់មជ្ឈបាយដែលយើងអាចចូលរួមបានក៏ប៉ុន្តែឈ្មោះថាមិនចូលរួមនោះគឺมันបានទេក្នុងឋានៈយើងជាប្រជាប្រដ្ឋខ្មែរយើងចង់ឲ្យស្រុកយើងបានល្អអញ្ចឹងណាញាតិញោមគឺចូលរួមនិយាយក៏ឈ្មោះថាការចូលរួមក្រើនរំលឹកដល់បងប្អូនជនជួនរំជាតិរបស់យើងតាមមជ្ឈបាយផ្សេងផ្សេងទូរស័ព្ទក៏ចូលរួមឧបត្ថម្ភផ្ទាល់ចូលរួមលើកទឹកចិត្តចូលរួមបាតកម្មចូលរួមទៀមទាចូលរួមស្នើទៅដល់រដ្ឋាភិបាលដែលយើងនៅហ្នឹងសុទ្ធតែជាការចូលរួមរួមចំណែកជាតិរបស់យើងហើយបំណងល្អរបស់យើងហ្នឹងហើយជាធរជាបុណ្យណាសូមអរគុណសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូតែប៉ុណ្ណេះកណាថ្វាយបង្គំគ្រប់ព្រះអង្គណាសូមបញ្ចប់